អគុណសន្តិភាពមានសុខសន្តិភាពទើបយើងមានការរីកចម្រើនទើបយើងមានសុភមង្គលទើបយើងមានអវយវ័យបច្ចុប្បន្ននេះបាទអគុណបងប្អូនជនរួមជាតិទាំងអស់គ្នានេះគឺជានីតិអង្គពុកប្រាយរបស់តាសវណ្ណណាបងប្អូនសូមគោរពជម្រាបសួរដោយក្តីនឹករលឹកបងប្អូនយើងខាងវិទ្យុបាយ័នផងបាទដែលកំពុងតែបើកស្ដាប់ណាទូទាំងប្រទេសបាទសុខសប្បាយជាទេណាអ្នកទាំងអស់គ្នាមើលសូមសួរសុខទុក្ខបន្តិចមកអាត្មានេះហើយបានស្អីហូបបាយអ្នកណាបានត្រីអាំងបាទខែនេះកែបោកក៏ខ្លាញ់ដែរណាបាទជួយប្រាប់តិចមើលមើលមានជក់មមាញអីខ្លះទេហ៎បាទជក់មមាញសដែកបដោះបាទឬបើមិនចឹងទេបុកកសាំងអីចឹងទៅអំពិលអីចឹងទៅណាអេទំនោកដែរតាបាទអេយ៉ាងណាក៏ខ្ញុំនៅតែឆ្ងាញ់អាត្រីអាំងទាំងនេះត្រីអាំងសាបបាទពិសេសគឺបានតែឆ្ពិនអាំងឯងអេមស្ងាញ់ផុតណាឡៃខ្នងវាតែឆ្ពិនបងប្អូនណាបាទតែឥឡូវនោះបាត់អាកាហែកន្ទុយក្រហមឯងខ្ញុំនៅតែឃ្លានអាត្រីកាហែកន្ទុយក្រហមហ្នឹងចាឲ្យក្មេងៗវាទៅផ្សារជាលវៀងមើលមើលកែឡូវាតែញ៉ៃមកកឡូយកមកអាំងសាបបាទបងប្អូនណាបានត្រីកាហែកន្ទុយក្រហមជួយផ្ញើឲ្យតាសវណ្ណតាមវិញមកផងណាអូធរណីតែមួយបាទធរណីណាមានពីរមានមួយហ្នឹងទេអឺកុំសុជាតិក៏ថាតែញាតអាំងបាទឆាខាន់ណាអូថែមឆាខាន់ណាឆាខាន់ណាសាច់គោឲ្យសាច់ជ្រូកបាទអូខេអរគុណច្រើនអឺនិយាយលេងទេណាបងប្អូនណាបាទឲ្យវាមានគេហៅថាលក្ខណៈជាភេតរៈបាទជាភេតរៈបាទហើយមុននឹងចូលដល់ប្រធានបទរបស់យើងខ្ញុំចង់ឲ្យបងប្អូនមើលរូបភាពរូបភាពរបស់សម្ដេចនាយកពីរស្លឹកបាទខ្ញុំសូមសិតកែពាក្យបន្តិចដែលខាងអ្នកកាសែតចិនស្ត្រីអ្នកកាសែតចិនបងប្អូនមានចាំបានទេពេលនោះគាត់លើកឡើងថាប្រជាជនចិនបានផ្ដល់នាមបាទផ្ដល់រហស្សនាមគាត់មិនចេះនិយាយពាក្យថារហស្សនាមគាត់ថាផ្ដល់នាមឲ្យសម្ដេចនាយកមួយឃ្លាមានបងប្អូនណាចាំបានទេជួយទៅសេបន្តិចមកបរោះសង្ហាធ្វើដំណើរបញ្ច្រាស់មែនដែរទេតែគាត់មិនចេះកំណាបខ្មែរគេហៅថារបៀបប្រយោគចាប់ចុងជួនបើសិនជាគាត់ចេះគាត់គួរតែប្រើអញ្ចេះប្រើថាអញ្ចេះចាំមើលបងប្អូនជួយស្ដាប់មើលណាឯកភាពដែរអត់យើងគួរតែប្រើពាក្យថាបរោះសង្ហាយាត្រាបញ្ច្រាស់អញ្ចឹងវាគេហៅថាឲ្យវាមានចុងជួនចាប់ចុងជួនណាបាទសង្ហាហ្នឹងវាមកជួនគ្នាជាមួយនឹងយាត្រាអញ្ចឹងបានសេចក្តីថាបរោះសង្ហាយាត្រាបញ្ច្រាស់ព្រោះយាត្រាហ្នឹងឲ្យដើរបាទដើរយាត្រាពាក្យតែមួយទេតែភាសាក្នុងកំណាបភាសាក្នុងសភាសិតផ្សេងៗគេមិនប្រើពាក្យដើរទេគេប្រើពាក្យយាត្រាស្ដាប់តើហ្នឹងភាសាខ្មែរយើងសរសិលខ្មែរយើងខ្ញុំក៏វារៀនសូត្របានគ្រាន់បើបាទបរោះសង្ហាយាត្រាបញ្ច្រាស់ល្អឯកភាពតែអត់បើឯកភាពសុំទៅសេម្នាក់មួយមកណាឥឡូវសុំមើលខ្ញុំបានជន់អសលលើរូបសម្ដេចនាយកបាទនេះបាទសម្ដេចរូបនេះក៏អស់លោកស្រឡាញ់ជាងគេហើយរូបនេះគឺសង្ហាមែនណានេះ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 ហើយខ្ញុំជន់អសរចេះបរោះសង្ហាយាត្រាបញ្ច្រាស់អូខេ
ឯកភាពឯឯកភាពពាក្យហ្នឹងដែរណាឃើញណាអូខេណាវាน้องอ่ะน้องไงลูกสะเดินថាវាមានណៃណងចាប់ចុងជួនណាវាមិនមែនជាកំណាបទេវាជាប្រយោគខ្លីតែខ្មែរយើងមានរបៀបសរសេរល្អណាបាទរបៀបសរសេរល្អបាទបរោះសង្ហាយិត្រាបញ្ច្រាស់ណាបងប្អូនណាបាទពាក្យហ្នឹងយើងស្ដាប់ទៅវាដូចជាវាចូលត្រចៀកយើងស្រួលមែនទេយើងមិនមែនថាយើងយើងចង់កែភាសារបស់ប្រជាជនចិនទេនៅដដែលទេខ្លឹមសារពួកគាត់ថាដើរបច្ច្រះតែខ្មែរភាសាអញ្ចឹងគេមិនប្រើពាក្យដើរទេគេប្រើពាក្យថាយាត្រាហេមែនទេបាទអូខេបរោះសង្ហាយាត្រាបញ្ច្រាស់បាទយើងគូតែសរសេរជាបរោះសង្ហាហើយយើងដកឃ្លាបន្តិចបានយាត្រាបញ្ច្រាស់ហ្នឹងល្អណោះបាទហើយនេះខ្ញុំឃើញរូបភាពគាត់មួយលោកថតមួយដែរណាលោកថតមួយដែរហ្នឹងក៏ល្អដែររូបថតលោកមកសន្លឹកទៀតលោកបងបោយដៃមកខាងកាន់រកែតបៃកូនគោលណាហើយដំណើរឆ្ពោះទៅមុខហើយងើយណាមើលសម្លឹងទៅទីឆ្ងាយនេះរូបនេះក៏ខ្ញុំគិតថាសំហេតុសំផលដែរនេះបងប្អូនឃើញទេបរោះសង្ហាយិត្រាបញ្ច្រាស់នេះឃើញទេអត់ណាឃើញទេនេះអូខេទេអេសលុយបាយណោអ៊ីឡៃអេលេកង់បាទម៉ៅសេរីគាត់សរសេរជាភាសាបារាំងអ៊ីឡែថែថែអេលេកង់អូខេថ្ងៃនេះយើងមានប្រធានបទធំធំ2តា2ទេទី1យើងបានតាមដានស្ដាប់នៅសង្គរកថារបស់សម្ដេចនាយកដោយយកចិត្តទុកដាក់កាលពីព្រឹកមិញពេលដែលលោកទៅបើកការដ្ឋាននៅខេត្តបន្ទាយមានជ័យដើម្បីសាងសង់ផ្លូវមួយខ្សែយ៉ាងវែងទៀតជាង100គីឡូម៉ែត្របាទសម្ដៅទៅឧត្តរមានជ័យបាទវានៅជាខ្សែកវ៉ាត់ប្របជាមួយនឹងព្រំដែនកម្ពុជាថៃបាទខ្សែក្រវ៉ាត់ប្រទេសហ្នឹងបាទផ្លូវហ្នឹងណាបាទមើលមានបងប្អូនប្រមាណអ្នកដែលកំពុងតែទេសនាអង្គពុកប្រាជ្ញហ្នឹងបានតាមដានការថ្លៃសង្ឃរកថារបស់សម្ដេចពីព្រឹកបាញ់ខ្លះអ្នកណាខ្លះលើកដៃអ្នកណាខ្លះបានស្ដាប់ហើយប្រិយមិត្តខាងវិសុប្រមាណអ្នកដែលបានស្ដាប់ងក់ក្បាលផងតាសវណ្ណមើលឃើញបាទអូខេបានជាចង់សួររោមុខខ្លាចក្រែងបងប្អូនមិនបានស្ដាប់លោកជុងការបងប្អូនរវល់កំពុងតែធ្វើដំណើរតាមផ្លូវតាមអីចឹងទៅរវល់រោស៊ីរោចុកទៅនេះទៅនោះចឹងទៅក៏អាចមិនបានស្ដាប់ប្រសាសន៍របស់លោកណាប្រសាសន៍លោកនេះមិនមែន5ម៉ោងដូចពីថ្ងៃមុនទេប្រសាសន៍លោកតែ1ម៉ោងជាងបន្តិចទេតែខ្ញុំមិនអង្គពុកប្រាជ្ញយើងមិនលើកទាំងស្រុងមកទេបាទយើងនឹងច្បិចយកនៅចំណុចសំខាន់សំខាន់មួយចំនួនដែលថ្លែងដោយសម្បត្តិនាយកហ្នឹងយើងយកមកចែករំលែកឲ្យបងប្អូនទាំងអស់គ្នាបានស្ដាប់ហើយយើងចំណុចនេះយើងសុំក្នុងនាមយើងជាប្រជាពលរដ្ឋទាំងអស់គ្នាណាបងប្អូនណាយើងពិតជាមានមោទនភាពជាតិរបស់យើងខ្លាំងណាស់ខ្ញុំក៏ត្រេកអរនឹងជីវិតរបស់ខ្ញុំដែលខ្ញុំអាចរក្សានៅដង្ហើមចុងក្រោយក្នុងវ័យ65ឆ្នាំនេះ64ឈានចុះ65នេះគឺថាអាចនៅរក្សាដង្ហើមរបស់ខ្លួនបានមើលមាតុភូមិ
កម្ពុជានៃយើងបានរីកចម្រើនសំខាន់លើចំណុចផ្លូវជាតិមិនត្រឹមតែផ្លូវចាស់ចាស់ដែលជាផ្លូវសំណល់ពីសង្គមមកទេឥឡូវនេះយើងបានបង្កើតតាំងពីផ្លូវជាតិលេខ7លេខ8លេខ9លេខ10បន្ថែមពីលើផ្លូវជាតិចាស់ចាស់របស់យើងឯអាផ្លូវជាតិចាស់ចាស់នោះក៏ពង្រីកគឺថាសិតតែភ្លឹងអស់ហើយបាទភ្លឹងអស់ហើយតាំងពីលេខ1លេខ2លេខ3លេខ4លេខ5លេខ6លេខ7លេខ8លេខ9និងឈានទៅលេខ10អញ្ចឹងទៅថ្ងៃអនាគតទៅបងប្អូនយើងធ្វើដំណើរដើរលេងកំសាន្តណាណាបាទដើរលេងកំសាន្តណាល្អហ៎ល្អយ៉ាងម៉េចយ៉ាងម៉េចកន្លងមកឧទាហរណ៍ថាយើងចង់ទៅអរិញ្ញព្រះវិហារបាទចង់ទៅព្រះវិហារតែបើសិនជាយើងចង់ចេញពីព្រះវិហារទៅស្ទឹងត្រែងវិញទៅធ្វើម៉េចពុទ្ធោមែនរឿងធម្មតាទេណាទៅ7ក្បាលឡានពីព្រះវិហារត្រឡប់មកប្រែកក្តាមវិញឆ្លងសាឡាងបានបោលទៅកំពង់ចាមធ្លាក់ទៅកាចេះបានធ្លាក់ទៅស្ទឹងត្រែងឥឡូវអត់ទេពីព្រះវិហារកាត់ត្រង់ប្រយសំដៅទៅស្ទឹងត្រែងផ្លូវហ្នឹងខ្ញុំធ្លាប់បើករួចហើយបាទខ្ញុំសាក់លបងបើកលោមើកលឹងមកជុំចេញពីភ្នំពេញសំដៅទៅសៀមរាបចេញពីសៀមរាបចាក់ទៅព្រះវិហារបាទចេញពីព្រះវិហារបោលត្រង់ទៅស៊ីបាយថ្ងៃត្រង់នៅអរិញ្ញនៅស្ទឹងត្រែងបានទម្លាក់ពីស្ទឹងត្រែងហ្នឹងមកវិញមកចុះមកកាចេះពងចាមពេញទៅឯមកជុំហ្មងមកជុំទន្លេសាបបាទមកជុំប្រទេសហើយឥឡូវហ្នឹងបើសិនជាអាចភ្ជាប់ពីព្រះវិហារធ្លាក់មកប្រទីមានជ័យអឧដរមានជ័យហើយបានទម្លាក់ចុះមកប្រទីមានជ័យទម្លាក់មកពោធិសត្វមុខមកកោះកុងចាប់បណ្ដោយអូអេមកបងប្អូនធ្វើផ្លូវហ្នឹងហើយខ្ញុំជឿថាយើងបើកឡានរបស់យើងឬក៏ម៉ូតូរបស់យើងដំណើរទេសចរបាទដំណើរទេសចរលក្ខណៈធម្មជាតិយើងទស្សនាអរិញ្ញសម្រស់ធម្មជាតិនៃមាតុភូមិយើងបាទអត់បាច់ទៅសិង្ហបុរីអត់បាច់ទៅម៉ាឡេស្អីទេជឿតាសវណ្ណប្រិមិត្តហើយនឹងក្រុមធัวទាំងឡាយក្រុមធัวទាំងឡាយថ្ងៃក្រោយទៅស្រួលបាទបង្កើតកញ្ចប់ធัวមួយកលឹងថ្ងៃអញ្ចឹងបងឲ្យយប់កន្លែងណាដេកនំយប់កន្លែងណាដេកនំកន្លែងណាក៏មានអូតែលបាទយប់នៅពទាយមានជ័យដេកនៅពទាយមានជ័យទៅយប់នៅឧដរមានជ័យដេកឧដរមានជ័យបាទយប់នៅព្រះវិហារដេកនៅព្រះវិហារទៀតណាអានឹងវាថាប៉ុណ្ណឹងអានឹងទេសចរបែបហ្នឹងល្អបងប្អូនឯកភាពឯងមានអ្នកណាចង់ធ្វើដំណើរក្របាត់ជុំវិញស្រុកខ្មែរអញ្ចឹងណាបាទបើថាយើងចាក់ពីនេះទៅពីភ្នំពេញឧទាហរណ៍ណាពីភ្នំពេញបុកទៅកោះកុងបាទដល់ផ្លូវពីកោះកុងបុកឡើងទៅពោធិ៍សាត់ចេញពីអពោធិ៍សាត់ហ្នឹងទៅលំៀងហ្នឹងនៅខាងហ្នឹងបោលហើយឡើងត្រង់ទៅធ្លាក់ទៅបៃលិនធ្លាក់ទៅបទីមានជ័យឡើងឯទៅលើទៀតឡើងឯធ្លាក់រហូតដល់ឧត្តមមានជ័យកាត់អញ្ចេះមួយទៀតមកព្រះវិហារបាទចេញពីព្រះវិហារប្រយស្ទឹងត្រែងកលឹងឯមកជុំអញ្ចឹងមើលមិនដែរអូហើយបបបានជាកាត់ពីឧទាហរណ៍ទេណាបងប្អូនបបបានជាមានអាផ្លូវតាមក្បាត់ព្រំដែនវៀតណាមកាត់ពីមណ្ឌលគិរីធ្លាក់មកកាចេះកាចេះធ្លាក់មកមិមុតធ្លាក់មកអរិញណែស្វាយរៀងបាទហើយស្វាយរៀងនឹងកាត់វឹងថ្ងៃឡើងមកដល់ព្រំដែនខាងព្រៃវែងនេះទៀតកាត់ចឹងហ្មងបាទធ្លាក់ពីព្រៃវែងធ្លាក់មកកណ្ដាលមកធ្លាក់ទៅតកៅទៅកពតហើយគេមិនទៅកលឹងមកជុំចឹងហ្មងអូយដឹងតាសវណ្ណទាំងនៅរស់បានដល់ពេលនោះអត់ណោះហ៎ហើយយើងនិយាយពីការស្រមៃរបស់យើងបន្តិចទៅចុះតែយើងសង្ឃឹមថា
បើថាជំនាន់យើងធ្វើមិនបានដោយអ្វីដែលយើងរៀបរាប់ទេសង្ឃឹមថាក្មួយក្មួយជំនាន់ក្រោយណាឡើងមកដឹកនាំប្រទេសម្ដងបន្តវេនកសាងនិងការពារប្រទេសយើងអូខេឯកភាពចឹងខ្ញុំរៀបរាប់បាញ់បាញ់ហ្នឹងឯកភាពចឹងកលឹងសុខខ្មែរហ្មងចង់និយាយចឹងបាទកលឹងមកជុំហ្មងបាទអត់មានវិលត្រឡប់ថយក្រោយឯងអត់មានរឿងថយក្រោយគឺគ្មានទេបាទអត់មានគឺកលឹងទៅមុខរហូតហើយយើងដើរទស្សនាអូទេសចរបងប្អូនឲ្យប្លែករហូតចេញពីមាត់តំបន់ទៅមាត់តំបន់មានតំបន់កំពង់រៀបបណ្ដំតំបន់វិលទំនាបណាតំបន់ភ្នំតំបន់អូតំបន់វិលស្រែតំបន់អីដែលញ៉ាកាត់វិលបន់គឺមានគ្រប់រសជាតិស្រុកខ្មែរស្អីក៏មានមែនទេគាត់ទៅជីឡានដើរកំសាន្តហើយស្រុកខ្មែរឥឡូវនេះមិនប្របាក់ចោលក្មួយប្លន់ចោលព្រៃឯណាមកប្លន់យើងតាមផ្លូវឯងបើថាឯងចៃដន់ឯងបែកកង់បែកអីឬមួយក៏ខូចឡានឯងងាប់ឯងឲ្យតែមានប៉ារតង់ឲ្យតែមានតង់មួយទាញបោះព្រឹបដេកឯងពីយប់កដាលព្រៃកដាលផ្លូវហ្នឹងគ្មានអាណាធ្វើស្អីទេអានោះឲ្យសន្តិភាពហ៎ចឹងបានយើងនាំគ្នាគោរពបាទជាបឋមគឺថាអរគុណសន្តិភាពបាទបឹកមួយភ្លាមគ្មានសន្តិភាពគ្មានអ្វីអ្វីទាំងអស់អត់លេងសើចកុំមើលស្រាលសន្តិភាពទៅឲ្យសោះបាទអូណៅជាយ៉ាថាស្វែងរៀងតាមព្រំដែនមើលខ្ញុំសុំមើលខមមិនគាត់តិចមកតាមដល់មណ្ឌលគិរីរហូតដល់ស្ទឹងត្រែងមានហើយស្វាយរៀងតាមព្រំដែនអញ្ចឹងអូមានពីស្វាយរៀងធ្លាក់រហូតដល់អត់ដែរទៅហងនៅដីក្រហមនេះដឹងហេលោកសឿនខ្ញុំឃើញលោកសឿនបោះឲ្យខ្ញុំដែរតែដូចជាមិនទាន់បានក្រាលកស៊ូទេហីចេញពីប្រវត្តិទៅហ្មងបានមានមានផ្លូវដឹងហ៎យ៉ែបើមានចង់ដើរលេងចូលឆ្នាំខ្មែរហ្នឹងកលឹងឯងមកជុំតែហ្មងបាទអត់ទេអត់និយាយលេងឯងនិយាយមែនណាមើលមានបងប្អូនណាជួយឆ្លើយឲ្យច្បាស់មិញគាត់លោកម្នាក់លោកខមិនមកគាត់ថាមានផ្លូវពីស្វាយរៀងរហូតដល់ស្ទឹងត្រែងយ៉ែអាហ្នឹងគេហៅផ្លូវអីផ្លូវជាតិលេខបានខ្ញុំអេណែអាខ្មែរនៅក្នុងស្រុកខ្លួនឯងហ្នឹងខ្លួនឯងទៅចាំប្រទេសហ្នឹងហើយនៅតាមការវិវត្តរបស់ប្រទេសខ្លួនឯងហ្នឹងអត់បានគ្រប់ជ្រុងជ្រោយទេណាម៉ាបាទផ្លូវជាតិរហូតណយឆាយាអាយ៉ាអូចុះអាមួយហ្នឹងបងប្អូនមើលអាមួយនោះអូភ្នំពេញដឹកអូនលេងចេញមកអាម៉េចមើលវិទ្យាសាស្ត្រថាម៉េចយ៉ានេះចេញមកជាមរាយឯងហ្មងអារបស់យោគេនិយាយពីរឿងសបាយសបាយប្រទេសជាតិហើយអូនឯងនៅឯណាហើយនៅណាមើលឯងជួយខមមិនម្ដងទៀតមើលថាអញនៅទីនេះអញនៅទីនោះអាម៉េចឯងបានជាឯងក៏មួម៉ៅរឿងប្រទេសជាតិរីចម្រើនហ្នឹងអីហ៎ហើយចង់ឲ្យប្រទេសហ្នឹងធ្លាក់ទៅក្នុងភ្លើងសង្គ្រាមដូចស៊ីរីលីប៊ីណាស់ទៅឬអីហើយបងប្អូនមើលអាមួយមិញអីភ្នំពេញដឹកអូនអឺខ្ញុំថាមានហើយផ្លូវយើងមានអាអញ្ចឹងហ៎តែបើមានទៅបាទបើមានអត់ចូលមកភ្នំពេញតាមកំពង់ចាមទេចង់និយាយចេះចង់និយាយថាយើងបោលពីភ្នំពេញទៅទៅលេខសៀមរាបចេញពីសៀមរាបទៅលេខប្រាប់ហៀចេញពីប្រាប់ហៀបោលចូលទៅសឹងត្រែងចាំចេញពីស្ទឹងត្រែងឆ្លាក់ទៅមណ្ឌលគិរីអញ្ចឹងទៀតទៅចាំចេញពីមណ្ឌលគិរីបុកចុះមកខាងមេមត់ឬមួយក៏បុកពីមណ្ឌលគិរីឲ្យឆ្លាក់មកតាមអរិញជីជីដែរណាណានោះវាទៅយ៉ាងអញ្ចឹងអីអានេះមកស្រុកឈួតតមួយអញ្ចឹងក៏ណាអរសំរដ្ឋាថាផ្លូវលេខ13លពូអាយូហើយវាយក account វាដាក់ស្រេចឈ្មោះភ្នំពេញទឹកអូនផង
Ôi giời, anh được na cái ôn na ta sẽ lãnh ấy chứ, phía xa anh mò chân chân. Hả? Sẽ na sẽ lãnh nha, bôi à? Bởi phía xa anh mò cổ sẽ đạp ta, anh đi. Ngò bó dăng đi hả? Ba. Hay dương ạ toàn, ạ toàn miên dễ ấy ấy bác bò đó mê bác vi rư mùi có ạ toàn dễ ấy đó. Mai phải chăng trên chó áp sát để tâm mà chấp đam riệp rọ bằng pi ca ri chấm ra nó bắp tết chiết chai pe cả làm bao tết tới ba tục ơi bong on con khmui khang YouTube nó cắt tít tất cả lại nâng phải ta ta sờ bắn riệp rọ bằng pi sẽ cái đây sờ bài má rọ bắp tết mai rọ bắp chia chun dương nè đại sờ thất nó khnông bạ riệp bọt nơi bà tê môi đá miên sốc xanh thì phịp nâng. Ở à vậy là dương ban thơ hụt hói nâng dương cầm bông thầy kết tha nâng thơ xây bà tỏ tiệt. Thơ mấy đây dương kết thầy bị co sang bà tê dương tư. Mẹ nế, mong bà ôn nó. Bà hói xẹp ta. À dương dây bị hướng co sang bà tê chết bà chô bà chê mà rai anh bà đòi. Sao ta anh nhận xây na. À cần chè dù na cần chè chân này na chứ coi. Bà tịch tiết bị cọc con tới bạch làm bón sửa hai bòn bà ồ ở tên chân bà chúng cá trên phim bánh ở tờ xuyên miếp ấy bao lại từ cọc con vậy hỏi bà bốc bị cọc con làm lẹ tờ bạch làm bón tờ xuyên miếp đồ vinh này lên tờ trẻ bà bằng máy có tha rít chùm ra anh chạy dân anh xa ấy kia ô nè sắc mai rư mua ai sắc ấy ban chị anh bà mát bà tê mai ở tới chị ách cài mơ anh xua anh được thoảng mê bà ấy nâng bà chung bố à ôn ai nâng ai bà mát mê tổ phung rồi bọc luôn ai nâng sắc mai nâng ách cài anh chăng bè nè anh chăng hả bố à đây bà chăng nâng ọp rung bà chung bố ai nâng ai riêng chăng hả ở chế mà chế bà tiết chết luôn ấy xa mà đừng ách cái chân hò. Áo bà thô ấy, cái mùi ấy, cái mùi. À mấy cả đo mà lăng, ná. Mấy cả đo mà lăng, khó tố ấy dương cho chế kia đi tư nào ồn ná. Ừ, ngon ấy xua màu. Sò xê chia sầm nua, sò xê chia cá chót bà căn, xây cả bán này. Ta sẽ văn cho lối bán tầng ơ, lược lên tầng ọt chế. Lại nào áp chế xua bây mật. Mà sẽ hào chùm nuôi phí xa mà chất ông bộ bạc. Phải thà nè, cái xua mơ cái này nếch giống mà lê lê. Chui cho lại phòng. Vì mình ấy bảo ba, dương chỉ chân chết khám ai nè khám mùi ná. Dương rùm khá nê kết tư. Dương rùm khá nê bị chà ra nà tư. Tớ vì thọc ấy đáy thay ấy nè mốt. À mấy cả chăm bách chôn mà chê mà rài. Hả? À, à bằng mày ta na bắt đấy à môi phồng pin bong sờ lạnh ôn ôn sờ lạnh kia luôn ta na bắt đấy ok ai lên đi dương châu đo bật thiên tập bật dương châu đo sạch rương tập bật dương bình bật đòn cá bị rất mạnh như sầm đất như vô lục nơi tai bẩn tỏ nhằm prà biết thả lục nơi tai bẩn tỏ rung lắc អំពីរឿងបញ្ហាវីរុសកូវីដ -19 នឹងដដែលពីព្រោះថាពេលនេះបងប្អូនណាជនរួមជាតិទាំងអស់នេះសូមជ្រាបក៏មិនពិតប្រទេសយើងមានភ័ព្វសំណាងខ្ញុំប្រើពាក្យថាពេលនេះវេលានេះថ្ងៃនេះប្រទេសយើងមិនទាន់មានប្រជាពលរដ្ឋខ្មែរយើងណាម្នាក់ឆ្លងវីរុសកូវីដ -19 ទេអញ្ចឹងយើងមានមោទនភាពចំពោះពាក្យថាយើងមានមោទនភាពជាបណ្ដោះអាសន្នក្នុងពេលដែលមានប្រទេសជាច្រើនលើពិភពលោកគេកំពុងតែឆ្លងនឹងកើតជំងឺនេះបន្ទាប់ពីប្រទេសចិនណាបងប្អូនគឺខាងកូរ៉េខាងត្បូងឥឡូវនេះឮតំណឹងថារៀលទៅខាងកូរ៉េខាងជើងស្លាប់3អ្នកបាត់ទៀតដល់ថ្ងៃមិញខាងកូរ៉េខាងជើងកូរ៉េខាងជើងហ្នឹងគឺមិនមែនកូរ៉េខាងជើងអ្នកផ្សាយទេគឺកូរ៉េខាងត្បូងជាអ្នកទម្លាយប្រាប់ថានោះបងប្អូនកូរ៉េខាងជើងហ្នឹងគឺមានស្លាប់3អ្នកហើយអាហ្នឹងមួយទៅ
ឯចំណែកខាងកូរ៉េខាងត្បូងនោះឥឡូវនេះគឺស្ថានភាពវីរុសកូរ៉ូណាហ្នឹងគឺលំដាប់លេខ2ឯងបន្ទាប់ពីចិនឯលំដាប់លេខ3នោះទៅអឺរ៉ុបហើយខាងបស្ចិមបូព៌ានេះអ៊ីរ៉ង់ណាទៅអ៊ីតាលីនោះអឺរ៉ុបនោះអ៊ីតាលីធ្ងន់ធ្ងរជាងគេបាទធ្ងន់ណាស់បាទកំពុងតែជ្រួលច្របល់ពេញអឺរ៉ុបឯទ្វីបអាមេរិកតែឆ្ងាយជាងគេជាងឯងណាអាមេរិកឆ្ងាយអ្ហាឆ្ងាយពីអាស៊ីឆ្ងាយពីអឺរ៉ុបសម្បើមហ៎ទៅឆ្លងមហាសមុទ្រ2 3ហ៎បានទៅដល់ទ្វីបអាមេរិកនោះក៏មានដែរតែតិចតូចទេតិចតូចទេតែអាមេរិកនោះក៏កំពុងចលាចលដែរហើយចម្លែកអីខាងអាហ្វ្រិកបាទខាងអាហ្វ្រិកគឺទំតលឺខាងថាអាហ្វ្រិកខាងជើងនោះឮថាមានវត្តមានម្នាក់ជំនឿចិនណាបាទតោះស៊ីនៅអរិញអាហ្វ្រិកខាងជើងមែនខាងត្បូងទៀតបើអាខាងត្បូងក៏អាហ្វ្រិកទ្វីបអាហ្វ្រិកទាំងមូលចង់និយាយថាទ្វីបអាហ្វ្រិកទាំងមូលទៅទេបាទហើយចិននៅទ្វីបអាហ្វ្រិកច្រើនណាស់ចិនតរោស៊ីនៅទ្វីបអាហ្វ្រិកនឹងច្រើនជាងនៅអាស៊ីយើងទៅទៀតអានេះតាមតួលេខដែលគេនិយាយបាទតែទៅជានៅអាហ្វ្រិកនោះអត់តាន់មានលិចលឺព័ត៌មានថាវាឆ្លងរីករាលដាលអីទេឯស្រុកខ្មែរយើងនេះយើងមានសំណាងជាងគេណាយើងប្រើពាក្យថាសំណាងជាបណ្ដោះអាសន្នណាបងប្អូនណាអញ្ចឹងបានន័យថាវាអាចថានឹងមួយអាទិត្យឬពីរអាទិត្យក្រោយឬមួយខែពីរខែក្រោយយ៉ាងណាវាមានវត្តមានអាហ្នឹងយើងមិនហ៊ានអះអាងទេក៏ប៉ុន្តែសំខាន់នៅលើរាជរដ្ឋាភិបាលរបស់យើងយើងបានឃើញថាសមត្ថកិច្ចផ្នែកត្រួតពិនិត្យសុខភាពពិសេសគឺការឆ្លងដែនចេញចូលគឺសមត្ថកិច្ចរបស់យើងមិនមែនប្រងើយកន្តើយទេយើងនិយាយឲ្យឃើញទៅគ្រប់ពលានយន្តហោះគ្រប់កំពង់ផែអ្នកដំណើរចេញចូលគ្រប់ជើងគោកជើងទឹកជើងអាកាសនិយាយចេះតែមកទៅគឺយើងបានដាក់ភ្នាក់ងារតាមដាននិងត្រួតពិនិត្យយ៉ាងល្អិតល្អន់ហើយក្នុងពេលនេះដែរចង់ជម្រាបបងប្អូនថាវិជ្ជាស្ថានប៉ាស្ទ័ររបស់យើងដែលមានកិច្ចសហប្រតិបត្តិការផ្នែកបច្ចេកទេសពីប្រទេសបារាំងបងប្អូនស្គាល់ហើយណាប៉ាស្ទ័រគឺបើកទ្វារចំហ24ម៉ោងលើ24ម៉ោងរងចាំទទួលពិនិត្យមើលសំណាក់ផ្សេងផ្សេងដែលបងប្អូនប្រជាពលរដ្ឋខ្មែរយើងមានការសង្ស័យបាទបើមានការសង្ស័យថាខ្លួននឹងវាក្តៅខ្លួនខុសប្រតិបត្តិប្រក្តីលេបឌីកូសង់ហើយក៏មិនបាត់តជាលេបអរិញណែអរិញតែប៉ារ៉ាសេតាមុលហើយក៏នៅតែមិនព្រមបាត់ទេមានរោគសញ្ញានៅតែក្តៅឯងក្តៅមិនឈប់អានឹងមេតារូតរះណាបញ្ជូនទៅមន្ទីរពេទ្យអញ្ចឹងមន្ទីរពេទ្យគេនឹងយកសំណាក់ឈាមឬកំហាកសម្បោរផ្សេងផ្សេងរុញទៅអរិញណែប៉ាស្ទ័រហើយណាអញ្ចឹងបងប្អូនយើងត្រូវប្រយ័ត្នអញ្ចឹងមនុស្សរាប់លានអ្នកនៅស្រុកខ្មែរម្នាក់ម្នាក់ត្រូវចេះប្រុងប្រយ័ត្នរៀងរៀងខ្លួនបាទប៉ណ្ណឹងវាគ្រប់គ្រាន់ណាវាអត់មានរឿងអីទេទេបាទឥឡូវនេះយើងឈានចូលដល់រឿងប្រសាសន៍សម្ដេចលោកបានលើកអំពីលោកបានធ្វើដំណើរទៅទីក្រុងប៉េកាំងឥឡូវសូមស្ដាប់លោកម្ដងទៀតទៅខ្ញុំយល់ថារឿងនេះយើងឮខាងសម្ដេចក៏លោកធ្លាប់បានលើកបញ្ហានេះអង្គពុកប្រាជ្ញយើងក៏លើកបញ្ហានេះរឿយរឿយដែរហើយក៏ប៉ុន្តែយើងគិតថាមិនគួរណាយើងភ្លេចអញ្ចឹងហើយយើងខ្លាចភ្លេចទៅខំរំលឹកថែមសម្ដេចលោកមានប្រសាសន៍ពឹកមិញឥឡូវសូមស្ដាប់ដូចតទៅនេះដំណើរទស្សនកិច្ចរបស់ខ្ញុំបកាណាខ្ញុំទៅកាន់សាធារណរដ្ឋប្រជាមានិតក្នុងពេលវេលាមួយដ៏លំបាក
ប្រទេសដទៃមិនហ៊ានទៅកាន់ប្រទេសចិនក៏ប៉ុន្តែខ្ញុំប្រកាសណាខ្ញុំទៅកាន់ប្រទេសចិនហើយដែលឥឡូវនេះអ្នកសារព័ត៌មានចិនអ្នកលេងអ៊ីនធឺណិតចិនគេបាននិយាយថាបុរសសង្ហាធ្វើដំណើរបញ្ច្រាស់តើខ្ញុំប្រកាសណាខ្ញុំវាសង្ហាណាស់ទៅអីបាទឥឡូវនេះខាប្រជាពលរដ្ឋចិនបានដាក់ឈ្មោះឲ្យខ្ញុំប្រកាសណាខ្ញុំថាបុរសសង្ហាធ្វើដំណើរបញ្ច្រាស់អ្វីទៅបានធ្វើដំណើរបញ្ច្រាស់ប្រទេសមួយចំនួនបានរើសអើងចំពោះជនជាតិចិនប្រទេសមួយចំនួនដឹកជំនះពលរដ្ឋរបស់ខ្លួនចេញពីប្រទេសចិនហើយបិទផ្លូវហោះហើរជាមួយនឹងប្រទេសចិនក៏ប៉ុន្តែខ្ញុំប្រកាសណាខ្ញុំឯនេះវិញបែរជាមិនធ្វើដូច្នោះទេមិនជំនះប្រជាជនកម្ពុជាយើងនិស្សិតកម្ពុជាយើងចេញពីសាធារណរដ្ឋប្រជាមានិតចិនទេហើយមិនត្រឹមតែមិនជំនះមិនបិទជើងហោះហើរនឹងការធ្វើដំណើរការរើសអើងចំពោះទេសចរចិនពលរដ្ឋចិនដែលធ្វើការនៅកម្ពុជាតែបែរជាខ្ញុំប្រកាសណាខ្ញុំធ្វើដំណើរទៅកាន់ប្រទេសចិនសាធារណរដ្ឋប្រជាមានិតចិនដើម្បីបង្ហាញពីសាមគ្គីភាពជាមួយនឹងកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំក៏ដូចជាប្រជាជនចិននៅក្នុងការទប់ស្កាត់នៅការរីករាលដាលនៃជំងឺឆ្លងដែលគេហៅថា COVID-19 ដែលពេលនោះហៅថាកូវីដ-ថ្មីយើងសម្រាប់ចិត្តនេះត្រឹមទៅខ្ញុំគិតថានេះមិនមែនក្រំតែជាការសម្រេចចិត្តត្រឹមត្រូវទេគឺមហាត្រឹមត្រូវសម្រាប់ទំនាក់ទំនងមិត្តភាពរវាងកម្ពុជាចិនសូមអ្នកទាំងអស់គ្នារងចាំមើលនៅលទ្ធផលចុងក្រោយតើកម្ពុជានឹងសម្រេចបាននៅទំនាក់ទំនងនេះយ៉ាងម៉េចថ្ងៃនេះយើងសម្ពោធដាក់ឲ្យប្រើប្រាស់នៅផ្លូវលេខ58 174 គីឡូម៉ែត្រនៅថ្ងៃទី9ខែមីនាខាងមុខនេះខ្ញុំប្រកាសណាខ្ញុំនឹងទៅធ្វើការសម្ពោធដាក់ឲ្យប្រើប្រាស់នៅផ្លូវជាតិលេខ55ទីវាលវែងនៃខេត្តពោធិ៍សាត់មកដល់ថ្មដាភូមិដែនកម្ពុជាថៃហើយនឹងបើកសម្ពោធបើកការដ្ឋានដើម្បីស្ថាបនាផ្លូវជាតិលេខ10គឺជាផ្លូវប្រភេទថ្មីផ្លូវថ្មីដែលតភ្ជាប់សំឡូតនៃខេត្តបាត់ដំបងទៅកាន់ខេត្តកោះកុងតែម្ដងក្រោមហេរញ្ញវិធានរបស់សាធារណរដ្ឋប្រជាមានិតចិនបើទោះបីជាចិនមានបញ្ហាក៏ប៉ុន្តែចិនមិនបានលុបចោលនៅគម្រោងផ្លូវមួយខ្សែប្រវែងជាង100គីឡូម៉ែត្រតភ្ជាប់ពីខេត្តបាត់ដំបងទៅកាន់ខេត្តកោះកុងនោះទេនៅមានគម្រោងដទៃទៀតចិននៅតែបន្តនៅការផ្ដល់នៅហេរញ្ញវិធានក៏ដូចជាជំនួយឥតសំណងសម្រាប់កម្ពុជាចំណុចនេះគឺមានអត្ថន័យខ្លាំងណាស់អូខេណាប្រិមិត្តណាអូណាយើងទើបតែនឹងរៀបរាប់អំពីការកសាងហេដ្ឋារចនាសម្ព័ន្ធពិសេសផ្លូវថ្នល់និងស្ពានបងប្អូនជាស្រាប់ហើយណាផ្លូវថ្នល់រាប់100គីឡូម៉ែត្រមកនឹងគេស្ពានប្រហែល10ទេមិនអញ្ចឹងណោះបាទអូខេអឺចំណុចត្រង់នេះយើងបានចាប់នៅពាក្យផ្ដាំផ្ញើមួយរបស់សម្ដេចនាយកលោក5ចែសុំឲ្យអ្នកទាំងអស់គ្នាផ្ទៀងផ្ទាត់រងចាំមើលលទ្ធផលនៃទំនាក់ទំនងរវាងកម្ពុជានិងចិនថាតើទៅថ្ងៃអនាគតតើផលប្រយោជន៍របស់កម្ពុជាបានចេញពីការជួយរបស់ចិននោះវាដល់កម្រិតណាទៅអញ្ចឹង
ដោយអង្គពុកប្រាជ្ញរបស់យើងធ្លាប់បានជម្រាបបងប្អូនអញ្ចឹងថាចិនដាច់ខាតខ្ញុំប្រើពាក្យថាដាច់ខាតតែម្ដងខ្ញុំនិយាយយូរហើយមិនមែនទើបតែនឹងរឿងផ្ទុះវីរុសកូវីដ-19នេះទេបងប្អូនសឹកតែធ្លាប់ត្រង់ត្រាប់ស្ដាប់តាសវណ្ណនេះយូរមកអាចនឹងយល់បានតាសវណ្ណធ្លាប់លើកឡើងថាចិនមិនអាចបោះបង់ចោលកម្ពុជាបានឡើយមានប្រិយមិត្តខ្លះគាត់ខមមិនលើកយោបល់ថាអើយតាសវណ្ណហើយចិនណាវាជាប្រជាជាតិមួយឆ្លាតណាស់វាមិនងាយមកជួយយើងទេទេវាប្រកាសជានឹងមកទាញយកផលចំណេញពីប្រទេសយើងគេលើកអញ្ចឹងអាមិចបានជាតាសវណ្ណឯងងប់ងុលនឹងចិនម្លេះខ្ញុំក៏បានជម្រាបទៅប្រិយមិត្តទាំងអស់នោះថាខ្ញុំមិនមែនងប់ងុលនឹងចិនទេក៏ប៉ុន្តែចំពោះមុខដោយសារមានចិនមកកន្លងមកមានជប៉ុនមានកូរ៉េក្រោយមកនេះមានចិនអ្នកណាមកជួយយើងយើងទទួលយកទៅអានឹងមួយទី2ខ្ញុំក៏បានជម្រាបទៅគាត់វិញដែរថាលោកមេតាបើកភ្នែកមើលឲ្យគ្រប់ជ្រុងជ្រោយផងមិនដេចក៏ថាកម្ពុជាយើងសែបគប់តែមកចំហៀងសែបគប់តែចិនរាប់អានតែប្រទេសកុម្មុយនីមិនដេចក៏មិនរាប់អានខាងលោកសេរីផងខ្ញុំក៏ជម្រាបទៅគាត់ថាអត់ទេលោកលោកមិនដេចក៏មិនមើលសច្ចភាពរឿងពិតរបស់កម្ពុជាយើងយើងកំពុងតែដើររបៀបម៉េចស្ថានទូតអាមេរិកក៏នៅទីក្រុងភ្នំពេញកិច្ចសហប្រតិបត្តិការជាមួយនឹងអាមេរិកអឺរ៉ុបអត់មានតាន់មានផលលំអអីជាដុំកំភួនទេអត់សោះតែម្ដងយើងនៅតែធ្វើការរកស៊ីណាផ្លាស់ប្ដូរសម្ដែងរវាងគ្នានឹងគ្នាទីផ្សារកម្ពុជាទៅអាមេរិកក៏យើងកំពុងតែដំណើរការបាននឹងកំពុងហើយនឹងបន្តដំណើរការទីផ្សារកម្ពុជានិងអឺរ៉ុបក៏យើងបាននឹងកំពុងតែធ្វើព្រមទាំងបន្តធ្វើទៅទៀតអានឹងវាជារឿងសត្យានុម័តមិនអញ្ចឹងមែនទេប្រិមិត្តណោះយើងនិយាយឲ្យវាមានការពិតផងដោយឡែកគាត់លើកឡើងថាចិននឹងទាញយកផលប្រយោជន៍ធ្វើឲ្យខូចបាត់បង់អរិញ្ញសេដ្ឋកិច្ចរបស់ប្រទេសខ្មែរខ្ញុំក៏ពន្យល់ប្រាប់គាត់វិញថាជាលក្ខណៈភូមិសាស្ត្រនយោបាយបើយើងប្រៀបធៀបម្ចេះណាបងប្អូនណាបើយើងប្រៀបធៀបពីភោគទ្រព្យគេថាភោគទ្រព្យធនធានទាំងព្រមរបស់ខ្មែរយើងសួរថាតើអាចយកទៅចិញ្ចឹមជនជាតិចិនហ្នឹងបានប្រមាណទៅទឹកដីយើងនេះបើលើកយកគុះផែនទីយើងនេះយកទៅដាក់ហ្នឹងវាអត់វាប្រហែលនឹងស្រុកមួយរបស់ចិនទេកុំថាឡើយទៅស្មើនឹងខេត្តមួយរបស់ចិននោះមែនឬមួយក៏មិនមែនសួរថាទៅទាញប្រយោជន៍ពីខ្មែរហ្នឹងយកឲ្យបើកយកទៅទាំងអស់ហ្មងសួរថាវាអត់អាចស្គៀបវាអត់ស្គៀបជើងថ្មិញចឹងទេអូខេដែរទេចំណុចដែលខ្ញុំលើកនេះអាហ្នឹងយើងនិយាយទៅមិនមែនបានន័យថាយើងមើលងាយប្រទេសយើងទៅតែបើប្រទេសយើងវាតូចចឹងមែនមែនទេទូកញ៉ាក់ញ៉ាប់ប្រជាពលរដ្ឋមាន6ទៅ10លានអ្នកតែមកបើកយកផលប្រយោជន៍ពីមនុស្ស6ទៅ10លានអ្នកហ្នឹងទៅចិញ្ចឹមមនុស្ស1400លានអ្នកហ្នឹងវាមិនស្គៀបទេមិនស្គៀបទេក្រន្ធទីក្រុងហុងកុងរបស់គេមួយកប៉ែលែកហ្នឹងក៏មាន410លានអ្នកបាត់តើទូចមួយមើលចង់ឃើញរបស់ហុងកុងណាបើហុងកុងបូកមួយម៉ាកាវហ្នឹងចាំប្រប៉ិនស្រុកខ្មែរវាបាត់ហើយអានេះយើងនិយាយឲ្យវាមានការពិតផងអានេះគឺជាការឆ្លើយតបផ្សេងផ្សេង
របស់អង្គពុកប្រាជ្ញយើងនឹងជម្រាបទៅអ្នកលេង Facebook ទាំង lain ដែលគាត់មានភាពអកតិជាមួយនឹងមិត្តភាពកម្ពុជាចិនអាហ្នឹងខ្ញុំចង់និយាយអញ្ចឹងណាបងប្អូនណាហើយនៅមានទៀតដូចយើងបានលើកអញ្ចឹងមិនមែនបានសេចក្តីថាយើងមិនទទួលយកជំនួយរបស់អាមេរិកណាមិនមែនថាយើងមិនទទួលយកជំនួយរបស់អឺរ៉ុបណាយើងបានទទួលយករួចហើយមើលអ្នកណាឆ្លើយត្រូវអា GSP ស្អីគេនោះរបស់អាមេរិកនោះអានោះគេហៅថាជំនួយហើយហ្នឹងជំនួយរបស់អាមេរិកបានជួយយើងដែរមែនយើងអត់ឯណាយើងទទួលតាអាមេរិកបានផ្ដល់អតិភិបឲ្យកម្ពុជានាំចូលទំនិញទៅទីផ្សារអាមេរិកក្នុងលក្ខណៈអនុគ្រោះពន្ធអានោះហ្នឹងជាជំនួយរបស់គេហើយអានឹងយើងមិនមែនថាយើងបដិសេធណា1អ EBA អានឹងក៏ជាជំនួយរបស់អឺរ៉ុបដែរសួរថាខ្មែរយើងមានបានបដិសេធណាយើងទទួលតាមិនអញ្ចឹងអានឹងយើងនិយាយឲ្យវាការពិតអ្នកណាថាកម្ពុជាមិនទទួលជំនួយរបស់លោកសេរីទទួលតាដូចជប៉ុនវណ្ណមិនលោកសេរីដែរមិនសម្ព័ន្ធភាពជាមួយនឹងអឺរ៉ុបមិនសម្ព័ន្ធភាពជាមួយនឹងអាមេរិកដែរហើយសួរថាយើងដែរបដិសេធជំនួយរបស់ជប៉ុនពីកាលកូរ៉េខាងត្បូងឯបានហ្នឹងមែនទេណោះយើងនិយាយឲ្យវាមានការពិតផងណាក្នុងនាមយើងជាម្ចាស់ប្រទេសនេះអឺតែតែស្ដាប់អាស៊ីសេរីយូរយូរទៅភ្លើខ្មែរអស់ខ្ញុំមិននិយាយណាអានោះនាំ7បន្តិចទៀតខ្ញុំនឹងធ្វើការបកស្រាយតបជាមួយនឹងវចុអាស៊ីសេរីហើយបាទបន្តិចទៀតអញ្ចឹងឥឡូវបងប្អូនសូមស្ដាប់ប្រសាសន៍សម្ដេចបន្តិចតកតងតនឹងរឿងបញ្ហាជំនួយរបស់ចិននេះតើវាមានហេតុផលអ្វីដែរណាសូមស្ដាប់នេះសួរចេះសួរម៉េចហើយសួរអាពុកអ្នកវិភាគលបលបនោះណាលេងហ៎បើចិនមិនជួយទេសួរតនណាជួយណោះឮហ៎ផ្លូវស្ពានដែលបានកាត់រួចហើយនេះបើណែឯងមិនបានឃើញអាពេលខាងមុខទេណែឯងគួដែលបានធ្វើតំណើលើផ្លូវដែលចិនបានចូលរួមចំណែកជួយនេះបើចិនមិនជួយទេសួរតើណាខ្ញុំកណាខ្ញុំស្វាគមន៍ជាមួយជំនួយទាំងអស់ដែលចូលរួមអភិវឌ្ឍកម្ពុជាយើងស្វាគមន៍ពីជប៉ុនជប៉ុនជួយស្ពានយើងនៅកំពង់ចាមដែលហៅស្ពានស្គីសូណាជប៉ុនជួយយើងស្ពានទឹសបាសាសាបានៅណែលឿនជប៉ុនជួយយើងផ្លូវជាតិលេខ1ហើយឥឡូវកំពុងជួយយើងផ្លូវជាតិលេខ5នេះណាផ្លូវជាតិលេខ5ដើម្បីពង្រីកពីព្រៃក្រាមមកទល់ពោធិ៍សាត់ពីពោធិ៍សាត់មកបាត់ដំបងពីបាត់ដំបងមិនហ្នឹងក៏កលេសមើលឃើញអាផ្លូវទៅគេបើកកណ្ដធំយើងស្វាគមន៍យើងស្វាគមន៍ទៅនេះគេពិភពលោកយើងស្វាគមន៍ទៅនេះគេអភិវឌ្ឍអាស៊ីតែបានចូលរួមក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធប៉ុន្តែក្រៅពីរោសួរថាណាជួយយើងយើងស្វាគមន៍កូរ៉េកូរ៉េបានជួយយើងថ្ងៃមុននោះផ្លូវជាតិលេខ3ប៉ុន្តែឥឡូវផ្លូវជាតិលេខ3នេះគឺត្រូវបានពង្រីកបន្ថែមដោយហេរ៉ាញ់ប្រទៀនពីសាធារណរដ្ឋប្រជាមានិតចិនព្រោះវាតូចពេកពីមុន7ម៉ែត្រយើងថាធំណាស់កាលពីសម័យដើម7ម៉ែត្រកូរ៉េមកពង្រីក12ម៉ែត្រ11ម៉ែត្រឥឡូវវាតូចពេកចិនមកពង្រីក30ម៉ែត្រ20ម៉ែត្រ30ម៉ែត្រចេះទូចម៉ែអើយណាបាទណក់មើលណក់សតកម្មកឆ្លងដែនចូលមកជេអាឆ្កែអាឆ្កែអាយជាណាគេអ្ហាអឺអាកូនណៃអ៊ំដល់ឃើញពួកឯងចេញ
bài chân chân mau anh ắt khăng thế ôn à anh nhận đặt anh từ vinh thế nào dây trăng là ôn ông đi nhận đặt bộ anh từ vinh thế hết ấy ban chỉ anh khai luôn tư chỉ bài đi hả châu mau cổng mân thơ ấy thao đó bụi đó làm bố chỉ còn không ai chân anh ấy tới hả à lớn nhỉ mà bọn pi bọn nẹ cầm bông tay ông quay mơ nó tam Facebook kê ông quay stop nè khá có cầm mân đó sẽ đây trải thân ổ miên tạ anh buôn phải em nẹ đó buôn phải em nẹ phải phải pi bê nẹ pi bay à khâu cho mò thật tân thật tên khó kê khó anh khó bồi ai khó mồi bà khó mồi anh mà khó mạc kê tê có cú có bay khó mạc khó lùn anh bất mên tạ khó mồi anh mà kát à khó anh phải phá đã chú mùi chê, đã chú mùi cho mình chênh mục. Tại giang na có khu anh kết thả khao nó cứ bành chia đây mà đúng luôn. Bành chia đây bé đôn rồi bao mà đúng. Mẹ đại tì. Khá mát luôn anh. Dù biết thả khá mát luôn anh đại tì. Môn nâng chiên tờ khá mát nạ đại tì. Khu mùi có bây kết thả ta miên mẹ nét sạc. Khá mát luôn anh đại tì. Ok. Ốc con, à lấy dương mặt tỏ. Nếu khá nông sở than là phiếp. Nếu bên đi miên nạ vì phía chứ chứ hẳn. Đang đi dùng bài bà trắng. Cốt. Cốt bần tha khá luôn cốt bà trắng ấy. Cốt tha khá luôn cốt nâng cứ ai kỳ riêng. Phía chứ hẳn kì phở nà chứ hẳn phở biện chẳng. Nạ vì phía ai kỳ riêng. Bà. À, lấy sản bánh dụ phần bánh nhé, ở trên chú mùi. Có ta, à, nẹ vị phía mà chẳng luôn, bà chẳng cắt đọc cho tổng ọt trời. À, nâng hai, cứ viên nữ ta, nị dây bệ phá ra chẳng bạch. Xôm bay ta, viên đầm lây, sập hiếp ca bật nây bị phục lô. Có viên viên đầm lây, mình trăm trời phòng. Nẹ khá tăng luôn ai chỉ bằng đất. Ai kê hai khuôn ai sắp tại lúc mình đất nít mình đất nục mên đại tỷ. Hai có tăng tổ tia sạp đó có là nghiêu. Có cơ thì cơ tại mình này ai nóng. Bà bọn sọc sai à gì sợ rầy. Khăn trên kê cứ à gì sợ rầy. Bà to bà xóm tê vì ổ ế rưu mùi có Cambodia Daily. Tại khăn trên kê cứ à gì sợ rầy đang tay mặt đòn. Rồi nghĩa vay đầm lấy thá. Bà tế chân cứ chia bà tế ếc ếc. Mình cua ra khám ai ta sạp cục. Bà tế chân chia bà tế cung mình đi để ắt bàn cả. Ví dụ thành chân. Có bà tài ca bất dòng mạch. Ca bất dương sắp tại bàn đăng. Bà sân chia bọn bà ôn bàn sắp. Tam đàn bò đà miền. Ở bàn cực trung trùi, dương nâng đăng thả. Chân có bị phốp lộ ra sai. Nít cứ chỉ rương bật. Nít cứ chỉ rương bật. Rương chân có bị phốp lộ ra sai nít. Ông phục rai tổ bỏ dương thlop lực tràn đoàn hỏi. Prom tàng miên tiên tiết lợi có hai phòng bằng chạy chung giang trầm trời. Lời này nhé, nơi ở rốc miên bà tế chỉ tràn, rôn chắc chỉ tràn, còn bông tài kẹn. Nơi giả rốt Amrích có còn bông tài kẹn. Nơi Canada, rôn chắc giả kia thông thông, sắp tài kẹn thằng ốc. Đòi xa tài khóa và thốc thiệt đàm xâm rắp bằng cung. Nơi không rôn chắc là bỏ kì. Cái đấy, cho bông lại nơi kia. Chỉ mùi nóng bật tế chấn nè, nó không lọc à dí, đôi khí nế đi. Có rôn phòng bạc bó, mình thông bà đà đài. Bị ai chùm ngư vì rít cô rà nà nâng. Thế nế, đôi chân nọc, à lớp bóng bố sạp bà xa xâm đoạch, tích thả ta lúc vây đầm lây dàng bách chỉ mùi nâng, cầm lăng rồi bỏ chân. Xong sạp đôi tỏ tử. Cổng chân ơi chân, chụp ca là bà. Bởi chân chua ca là ba. Cứ nẹ, bà tê rồi bỏ nẹ.
ដតីប្រទេសដតីក៏នឹងជួបការលំបាកដូចគ្នាណោដូចជាគ្រឿងបង្គុំនៅក្នុងប្រទេសចិនគ្រឿងបង្គុំនៅក្នុងប្រទេសចិនយកចេញមិនបានធ្វើឲ្យរោងចក្រផលិតរថយន្តនៅប្រទេសមួយចំនួនឆាប់ប្រោផាសង្វាក់ផលិតកម្មពោះផលិតមិនបានបើអាគ្រឿងបន្លាស់ផ្គត់ផ្គង់ណាដែលផលិតនៅក្នុងប្រទេសចិនបញ្ជូនទៅឥណ្ឌាអ៊ីចឹងទេមានតែបិទរោងចក្រនៅក្នុងប្រទេសគេនោះនៅក្នុងប្រទេសគេនោះសូម្បីតែតាមខ្ញុំដឹងអា smartphone ផលិតនៅប្រទេសមួយចំនួននោះវាក៏ត្រូវបិទរោងចក្រដែរព្រោះវាអាគ្រឿងប្រគំនៅក្នុងប្រទេសចិនដល់ឥឡូវអា smartphone ហ្នឹងក៏វាមិនដឹងរកវត្ថុជំនួសឯណាបើរោងចក្រនៅក្នុងប្រទេសចិនមិនតាន់ដំណើរការមិនតាន់ដំណើរការអ៊ីចឹងទេហើយមួយទៀតអង្គើទេសចរលើពលកត្រមរោព្រោះទេសចរចិនក្នុងមួយឆ្នាំជាង100លាននេះធ្វើដំណើរទៅទស្សនកិច្ចនៅប្រទេសក្រៅអញ្ចឹងយើងគិតមើលសន្តាគារភោជនីយដ្ឋានដែលធ្លាប់ទទួលទេសចរចិននឹងត្រូវជួបប្រឈមនឹងការខ្វះភ្ញៀវសូម្បីតែយើងអត់មានបិទទេសចរចិនទេក៏ប៉ុន្តែចិនក៏មានការប្រុងប្រយ័ត្នក្នុងពេលដែលចេញដំណើរដូច្នេះក្រំទៅវិស័យទេសចររបស់យើងសម្រាប់ទេសចរចិនធ្លាក់ដល់ 90% នោះហើយសង្ឃឹមថាមិត្តចិននឹងហក់ឡើងវិញនៅទេសចរចិននៅពេលក្រោយព្រោះចិនត្រូវបានគេរើសអើងនៅប្រទេសដទៃប៉ុន្តែមិនត្រូវបានរើសអើងនៅកម្ពុជាទេដូច្នេះបន្តពីសេដ្ឋកិច្ចចិននិងស្ថិរភាពនៃបញ្ហាជំងឺកូវីដនេះរួចហើយទេសចរចិននឹងតម្រង់មកកម្ពុជាតម្រង់មកកម្ពុជានេះជាចំណុចដែលយើងត្រូវឃើញអំពីចំណងតាក់ទងនេះហើយការសម្រេចចិត្តមិនបិទជើងហោះហើរមិនជំលៀសនិស្សិតកម្ពុជានិងពលរដ្ឋកម្ពុជាដែលនៅក្នុងប្រទេសចិនត្រឡប់មកប្រទេសដើមប្រទេសកម្ពុជាវិញខ្ញុំគិតថាមិនមែនគ្រាន់តែជាការត្រូវធម្មតាទេគឺមហាត្រឹមត្រូវតែម្ដងមហាត្រឹមត្រូវឥឡូវលើការចេះស្រ័យកម្ពុជាអត់តន់មានជំងឺកូវីដណាមួយលើពលរដ្ឋកម្ពុជាទេក្រៅតែពីជនជាតិចិនម្នាក់ដែលចេញមកពីក្រុងវូហានហើយដែលមានឆ្លងជំងឺកូវីដនេះហើយយើងបានព្យាបាលគាត់ជាគាត់ត្រឡប់ទៅដល់ប្រទេសកូវកាត់វិញហើយអញ្ចឹងនៅក្នុងប្រទេសរបស់យើងវាអត់មានទេប៉ុន្តែយើងចោតចេញជាសំណួរជាវិញហេតុអីបានប្រទេសអ៊ីតាលីសប្តាហ៍ថ្ងៃនេះដែលនៅឆ្ងាយរាប់ម៉ឺនគីឡូម៉ែត្រពីប្រទេសចិនคล้ายទៅជាប្រទេសដែលមានកូវីដធំជាងគេនៅក្នុងអឺរ៉ុបអានឹងមកពីអីដែរមកពីអីដែរចោតចេញជាសំណួរជាវិញចោតចេញជាសំណួរជាវិញអូខេណាបងប្អូនណាបាទអូខេអឺសូមអធិស្ឋានប្រិមិត្តខ្ញុំមិនបាច់ធ្វើអត្ថាធិប្បាយអឺក្រោយប្រសាសម្ដេចនេះទេបងប្អូនអាចយល់បានហើយបាទសំលមមអាចទទួលយកបានហើយអំពីអ្វីដែលលោកមានប្រសាសថាចិនក្អកពិភពលោកប្រសាយអូខេឆ្លៀកក្នុងពេលនេះខ្ញុំបាទឃើញ account មួយឈ្មោះហៅថាគ្មានខ្មែរខ្ញុំស្លាប់ត្រូវតស៊ូបដូរក្នុង profile របស់គាត់ឃើញមានដាក់រូបទង់ជាតិខ្មែរមួយថែមទៀតផងគាត់សរសេរថាឃើញមុខអាតាឯងក៏ចង់និយាយអាតាសវណ្ណហ្នឹងហ៎ស្អប់ដល់អាសត្វយួនដែលតែងតែឆ្លៀនពៀនខ្មែរមិនឈប់សោះសូមឲ្យពួកវាវិនាសណាដោយបុព្វបុរសខ្មែរល្អអូនសូមសរសើរដោយស្មោះ
នៅស្មារតីចេះស្នេហាប្រទេសជាតិរបស់អូនឯងតែយើងមិនហាមឃាត់ឯងឲ្យស្អប់យួនខឹងយួនទេខឹងអីខឹងទៅជាសិទ្ធិរបស់ឯងតែឯងមិនគួរណាឃើញមុខអញទៅខឹងយួននេះចុះអញទៅតាក់តងអីសន្តានអីជាមួយយួនហ៎អាមិនបានជាឲ្យឃើញមុខខ្មែរបែរជាខឹងយួនទៅវិញនេះជាសំណួរឲ្យឯងសរសេរបន្តមកបញ្ចុះណាអានេះតបជាមួយនឹងអខនមួយមិញសិនអូខេហើយយើងសុំឈានបន្តទៀតណាយើងនឹងតាមដាននៅប្រសាសន៍របស់សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ទាប់ពីលោកបានរៀបរាប់ណារៀបរាប់អំពីកម្លាំងរបស់ចិនមិត្តភាពរបស់កម្ពុជាចិនវាមានសារៈប្រយោជន៍1 2 3យ៉ាងណាដល់មាតុភូមិរបស់យើងតែលោកក៏មិនភ្លេចផងដែរថាកត្តាដែលអាចធ្វើឲ្យប្រទេសយើងនេះមានអរិយសន្តិភាពទៅរាល់ថ្ងៃនេះគឺកត្តារាសហើយនឹងរដ្ឋរួមគ្នាមិនមែនជាកត្តារបស់អ្នកដឹកនាំណាម្នាក់អួតអាងថាជាអ្នករាប់រងទទួលខុសត្រូវទេវាតលតែរត់ហើយនឹងរៀសចេះសហការគ្នាតាំងពីដើមទីមករហូតដល់បច្ចុប្បន្ននេះបើសិនជារត់ប្រឹងតែឯងហើយរៀសមិនប្រឹងរៀសបែរជានាំគ្នាបះបោសួរថាសុខសន្តិភាពនេះអាចកើតឡើងបានដែរទេថាអត់បានអានឹងវាជាសច្ចានុមត្តទៀតហើយមែនឬមួយក៏មិនមែនឆ្លើយអានឹងវាត្រូវតែអញ្ចឹងបងប្អូនណាកត្តាប្រជាជនគឺកត្តាចម្បងរាសមិនអាចអត់ប្រជាជនបានទេអើរដ្ឋមិនអាចអត់ប្រជាជនបានទេហើយប្រជាជនក៏មិនអាចអត់ពីរដ្ឋបានដែរវាតតែពឹងពាក់គ្នាទៅវិញទៅមកអើបងប្អូនអាចចាំបានទេសុភាសិតខ្មែរយើងមួយថាសំឡោឆ្ងាញ់ឯកដោយសារគ្រឿងប្រទេសរុងរឿងដោយសារប្រជាជនធ្លាប់ឮពាក្យនឹងដែរអត់ខ្មែរយើងមានពាក្យហ្នឹងម្ដងទៀតសំឡោឆ្ងាញ់ឯកដោយសារគ្រឿងប្រទេសរុងរឿងដោយសារប្រជាជនបើសិនជាប្រទេសមួយពោពេញទៅដោយប្រជាជនមានការគិតខុសពោពេញទៅដោយប្រជាជនដែលអកតិភិកច្រើននគរនោះនឹងកលាប់ចាក់ចាក់ជាមិនខានអូខេដែរទេនិយាយគ្នាឲ្យច្បាស់តួយ៉ាងដូចថ្ងៃ9វិច្ឆិការាំងស៊ីសន្យាចូលស្រុកជាដើមវាស្រែកសំបែកកំពង់កបាថ្ងៃមួយថ្ងៃណាក៏វាស្រែកដែរវាស្រែកឲ្យប្រជាពលរដ្ឋងើបឡើងវាស្រែកឲ្យកងកម្លាំងប្រដាប់អាវុធងើបឡើងក៏ប៉ុន្តែផ្ទុយមកវិញធំអីជាងពលរដ្ឋមិនងើបធំអីជាងកងទ័ពមិនងើបដល់ទៅពលរដ្ឋនិងកងទ័ពមិនងើបអារាំងស៊ីចាញ់ខ្លួនឯងប្រុចដួលខ្ពស់មែនឬមួយក៏មែនអានោះកត្តាប្រជាជនសំខាន់ឥឡូវស្ដាប់ប្រសាសន៍របស់សម្ដេចបន្តិចសន្តិភាពនេះកុំចង់ឲ្យចិនជួបការលំបាកមិនបានលោតបើចិនជួបការលំមិនបានលោតណាវិញនេះសន្តិភាពបាទត្រូវហើយបន្តទៅវាចេញមកពីការខិតខំរួមរបស់យើងរវាងរដ្ឋនិងប្រជាជនតាមគោលការណ៍មួយរដ្ឋបង្កលក្ខណៈគ្រប់បែបយ៉ាងរដ្ឋទាំងការមិនយកពុនលើដីស្រែដីចម្ការរបស់ប្រជាពលរដ្ឋរបស់យើងនោះក៏ជាចំណែកមួយនៃការអនុវត្តគោលនយោបាយដីធ្លីចំពោះកសិករដែលខ្ញុំប្រកាសណាខ្ញុំនៅតែបន្តប្រកាសថារយៈពេល41ឆ្នាំកន្លងផុតទៅយើងមិនដែលយកពុនដីលើដីកសិកម្មរបស់កសិករទេហើយប្រសិនបើគណៈបកប្រជាជនកាន់អំណាច100ឆ្នាំទៀតក៏យើងនៅតែមិនយកពុនលើដីគ្រីកសិកម្មតរទៀត
្រោះអត់មានតម្រូវការយកអាពួនហ្នឹងយកពួនហ្នឹងទេប្រទេសនៅលើពិភពលោកនេះមានប្រទេសតិចណាស់ដែលមិនយកពួនដីឯកម្ពុជាណាយកពួនដីតាំងពីសម័យបារាំងចូលមកទួតែណារហូតដល់មានភូមិមួយនៅក្នុងខេត្តកំពង់ឆ្នាំងគេហៅភូមិដេរិឆានបារាំងដាក់ឈ្មោះឲ្យភូមិដេរិឆានមិនបានជាបារាំងដាក់ឈ្មោះឲ្យភូមិដេរិឆានដោយសារបារាំងទៅទាពួនដីដល់ប្រជាពលរដ្ឋក្រៅពេកកាប់អាប្រាំងងាប់ទៅឈ្មោះអាប្រទេសអញ្ចឹងអាបារាំងក៏ចាប់ប្រាំដាក់ឈ្មោះភូមិខ្មែរយើងថាជាភូមិដេរិឆានអញ្ចឹងប្រវត្តិនៃការយកពួនដីគឺសម្រាប់យើងក្រោយរំដោះ7មករា1979យើងអត់ដែលយកពួនដីទីអូខេអញ្ចឹងបងប្អូនបានឮហើយឃើញទេចំណុចដែលគណៈបកកណ្ដាលអំណាចយកចិត្តទុកដាក់គឺបញ្ហារសើបមួយរបស់ប្រជាពលរដ្ឋដែលជាកសិករភិកច្រើនលើសលប់ក្នុងសង្គមខ្មែរយើងសិតតែមានដីស្រែដីចម្ការឃើញទេអញ្ចឹងហើយអ្វីដែលគណៈបកកណ្ដាលអំណាចប្រកាន់យកគោលនយោបាយមិនយកពន្ធលើដីស្រែចម្ការរបស់ប្រជាពលរដ្ឋអានឹងហើយដែលអាចធ្វើឲ្យអារម្មណ៍របស់ប្រជាពលរដ្ឋមានការស្ងប់មានការស្ងប់ដូចលោកលើកបញ្បាញ់អញ្ចឹងគឺថាសម័យពីដើមមកបងប្អូនអូកូនក្មួយដែលមិនធ្លាប់ឆ្លងកាត់អាចមិនដឹងទេថាតើគេយកពន្ធដីស្រែដីចម្ការហ្នឹងវាយ៉ាងណាអញ្ចឹងលោកលើកបញ្បាញ់ឧទាហរណ៍ដូចជាជំនាន់បារាំងអញ្ចឹងសម័យសង្គមរាស្ត្រនិយមក្រោយ53នេះក៏គេយកពន្ធដីស្រែចម្ការដែរសម័យលន់ណុលនេះក៏គេយកពន្ធដីស្រែចម្ការដែរលើកលែងអពតមួយមិនញ៉ៃបាទតែក្រោយរំដោះ7មករាមកមាតុភូមិយើងបានលុបចោលការយកពន្ធដីស្រែចម្ការមកទល់នឹងពេលនេះឆ្នាំ2020ទៅហើយឥឡូវនេះសម្ដេចលោកនិយាយថា100ឆ្នាំទៀតបើសិនជាគណៈបកប្រជាជនរបស់លោកហ្នឹងនៅតែបន្តគ្រប់គ្រងប្រទេសនេះដដែលគោលនយោបាយមិនយកពន្ធដារត្រាពីស៊ីលើដីស្រែរបស់បងប្អូនដែលមានចំនួនច្រើនលើសលប់គឺនៅតែរក្សាថាមិនយកដដែលឃើញណាអានឹងហើយដែលធ្វើឲ្យប្រជាពលរដ្ឋលោកសុបាយចិត្តបាទលោកសុបាយចិត្តហើយដល់លោកសុបាយចិត្តអញ្ចឹងលោកចេះពិចារណាពួកអាដែងប្រឆាំងវាស្រែកថាម៉េចពួកអាដែងប្រឆាំងវាថាទៀមទីឲ្យរដ្ឋាភិបាលត្រូវតែយកពុនដាលើដីធ្លីនេះដោយការចាំបាច់ដើម្បីគុតផ្គងក្បាលម៉ាស៊ីនរត់ណែគេនិយាយចេះមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនអើយអាចង្រៃរាំងស៊ីវាស្រែកពីក្រៅប្រទេសមកធ្វើម៉េចវាថាបើវាឈ្នះវានឹងឆាបំដលចោលទាំងអស់បើវាឈ្នះវានឹងរឹបអូសយកដីធ្លីរបស់អ្នកមានយកមកចែកអ្នកក្រអូរឿងវាច្រើនណាស់ហើយអាណាទៅជឿវាប្រជាពលរដ្ឋឯណាទៅជឿវានោះជឿបានពីដំបូងទេណាតែដល់ឥឡូវអាណាជឿវាកើតបើវាលេងសន្យាឡើងសិតតាអានេះវាយកមេឃបត្របអង្គុយបងប្អូនវាហួសហេតុការសន្យាធនពួកអាដែងខ្មែរប្រឆាំងទាំងអស់នេះគេហៅថាការប្រមាថមើលងាយដល់បងប្អូនហើយជឿអញ្ចឹងដែរអត់ហេតុអីបានយើងលើកអញ្ចឹងវាគិតថាបងប្អូនភ្លើទើបជឿវាអញ្ចឹងហើយវាប្រើពាក្យសន្យាទេផ្ដាស់អញ្ចឹងអានឹងវាមើងងាយយើងនៅក្នុងខួររបស់វាណាវាតាំងខ្លួនវាជាបណ្ឌិតនៅស្រុកប្រាំងអញ្ចឹងវាមើលមកយើងនេះគឺជាប្រជាកសិករដែលថោកទាបមិនចេះដឹងដល់វាអញ្ចឹងវាកុហកយើងវាកុហកយើងវាសន្យាប្រេះផ្ដាស់ហួសហេតុដោយវាគិតថាយើងនឹងជឿវាអាហ្នឹងមិនមើងងាយយើងមែនដែរអត់មែនឬមែនអូខេនៅបន្ត
ចំណុចនេះចំណុចនេះជាចំណុចសំខាន់មួយជាចំណុចសំខាន់មួយដែលអង្គពុកប្រាជ្ញរបស់យើងចាប់អារម្មណ៍ចាប់អារម្មណ៍ត្រង់ថាពីព្រឹកមិញនេះសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកងាកចុះងាកឡើងទៅគាត់រកមុខមន្ត្រីក្នុងជួររដ្ឋាភិបាលដែលជាអតីតខ្មែរក្រហមដោយលោកសេរីកុសលជាអតីតបកផ្សេងអៀងមលីជាអតីតបកផ្សេងអីចឹងលោកងាកឆ្វេងងាកស្ដាំមើលទៅក្រោយទៅក៏សួររមុខអញ្ចឹងលោកក៏បានរំលឹកអំពីនយោបាយឈ្នះឈ្នះរបស់លោកលោកអួតអាងថាលោកអាចបង្រួបបង្រួមខ្មែរក្រហមឲ្យទម្លាក់អាវុធចុះមករួមរស់ក្នុងសុខសន្តិភាពបាននេះចំណុចនេះសំខាន់ខ្ញុំមិនបាច់រៀបរាប់បញ្ហានេះថែមទៀតទេបងប្អូនសិតតែបានយល់ហើយថាតើតម្លៃនៃនយោបាយឈ្នះឈ្នះរបស់ប្រមុខរដ្ឋាភិបាលរបស់យើងទើបយើងមានសពថ្ងៃនេះអូខេក៏ប៉ុន្តែវានៅមានអ្នកវិភាគមួយចំនួនពេលដែលយើងបង្ហោះសារហ្នឹងចេញទៅគេក៏បានតាំងសំណួរមកយើងវិញថាតាសវណ្ណសម្ដេចលោកចេះធ្វើនយោបាយឈ្នះឈ្នះជាមួយខ្មែរក្រហមបានហេតុដូចម្ដេចក៏មិនអាចធ្វើនយោបាយឈ្នះឈ្នះជាមួយនឹងពួកខ្មែរប្រឆាំង CNLP ដែលដឹកនាំដោយរាំងស៊ីនិងកឹមសុខាជាដើមនេះសំណួរកន្លែងហ្នឹងបងប្អូនយល់ទេអានឹងជារឿងសំខាន់ឥឡូវស្ដាប់ប្រសាសន៍របស់សម្ដេចសិនចាំយើងបកស្រាយតាមក្រោយហើយបងប្អូនណាដែលអាចយល់បានខមមិនមកចោះម្ដងទៀតគេសួរថាសម្ដេចអាចផ្សះផ្សាជាតិអាចយកនយោបាយឈ្នះឈ្នះទៅបង្រួបបង្រួមខ្មែរក្រហមបានដែលមានសិទ្ធិប្រដាប់អាវុធមានតំបន់ត្រួតត្រាអភិគមបានទៀតហេតុអីបានជាមិនព្រមយកនយោបាយនោះមកផ្សះផ្សាជាតិជាមួយនឹងកម្លាំងខ្មែរប្រឆាំងបច្ចុប្បន្ននេះដែលយើងតែងនិយមហៅថា CNLP អតីត CNLP ដែលដឹកនាំដោយរាំងស៊ីហើយនឹងកឹមសុខាជាដើមហេតុអីយើងធ្វើមិនបានឆ្លើយមកបងប្អូនសាកល្បងឆ្លើយអំពីការយល់ដឹងរបស់បងប្អូនវិញហេតុអីបានធ្វើមិនបានជាមួយពួកនឹងពួកនឹងវាមានចំណុចស្អីអាក្រក់ជាងខ្មែរក្រហមទៅទៀតឬយ៉ាងណាឥឡូវស្ដាប់ប្រសាសន៍សម្ដេចសិនស្វែងយល់អំពីរូបមន្តនៃនយោបាយឆ្នះឆ្នះរបស់កម្ពុជាតើធ្វើយ៉ាងម៉េចទៅដែលអាចធ្វើឲ្យប្រទេសមួយបែកខ្ញែកបែកបាក់អឺរ៉ុបទស្សវត្សរឿងរហូតដល់សតវត្សទៅជាប្រទេសដែលមានការឯកភាពទឹកដីបែបនេះនេះជាចំណុចមិនធម្មតាយើងមិនអាចផ្ដល់មេរៀនឲ្យនរណាទេក៏ប៉ុន្តែយើងអាចមានមោទនភាពសម្រាប់ជួយជាតិរបស់យើងដែលឆ្លើយតបជាមួយនឹងការចង់បានការបញ្ចប់សង្គ្រាមនាំមកនូវសន្តិភាពការឯកភាពទឹកដីហើយគ្មានចំនួនប្រដាប់អាវុធតទៅទៀតត្រង់នេះហើយដែលខ្ញុំប្រកាសណាខ្ញុំតែងតែនិយាយថាបើទោះបីចំណាយដោយតម្លៃណាក៏ដោយសន្តិភាពទៅតែការពារឲ្យបានដាច់ខាតបើគ្មានសន្តិភាពទេសង្គមនិយាយដល់សិទ្ធិមនុស្សសង្គមនិយាយដល់ប្រជាធិបតេយ្យហើយក៏សង្គមនិយាយដល់ការអភិវឌ្ឍដូច្នេះសង្គមថាប្រជាពលរដ្ឋរបស់យើងរួមគ្នាដើម្បីការពារសន្តិភាពនៅក្នុងប្រជាណាចក្រកម្ពុជារបស់យើងអូខេបងប្អូនបានឮហើយតើបងប្អូនឆ្លើយថាម៉េចមុននឹងយើងឈានយកប្រធានបទនេះយកមកពិភាក្សាគ្នាពួកប្រាជ្ញគ្នាលេងចុះពួកប្រធានបទនេះសំខាន់ណាស់
នៅបន្តិចទៀតនឹងមានប្រធានបទនឹងបន្តបើពុទ្ធនឹងបាយខ្ញុំសុំបង្ហើបបន្តិចចុះខាងអាស៊ីសេរីក៏គេលើកដែរតែគេមិនមែនលើកប្រៀបធៀបជាមួយនឹងខ្មែរក្រហមទេគេលើកថាអញ្ចេះគេថាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនចេះប្រោសប្រណីមនុស្សធម៌ប្រើចិត្តមនុស្សធម៌ជួយជនជាតិបរទេសលើនាវារបស់សហរដ្ឋអាមេរិកជាង2000នាក់ស្មើនឹង41ពុជសះបាននិយាយចឹងហេតុដូចម្ដេចសម្បត្តិយុម្ដេចក៏មិនប្រើប្រាស់ទឹកចិត្តមនុស្សធម៌មកចរចាជាមួយនឹងខ្មែរប្រឆាំងរាល់ថ្ងៃហ្នឹងផងទៅនេះអានឹងក៏គេសួរដែរអានឹងទុកក្រោយក្រោយចាំខ្ញុំជម្រាបតែអានេះវាប្រធានបទប្រហែលគ្នាអំបញ្ញមិញយើងបានលើកថាធ្វើការប្រៀបធៀបរវាងកម្លាំងខ្មែរក្រហមហើយនិងកម្លាំងខ្មែរប្រឆាំងបច្ចុប្បន្នដើម្បីរកចម្លើយនេះឲ្យចេញត្រូវសិក្សាបញ្ហានេះឲ្យច្បាស់លាស់សិនសម្រាប់អង្គភពប្រៃរបស់យើងមើលឃើញថាគីឡូទំងន់របស់ខ្មែរប្រឆាំងបច្ចុប្បន្ននេះมันអាចប្រៀបស្មើជាមួយនឹងកម្លាំងខ្មែរក្រហមពីអតីតកាលបានឡើយហេតុអីទី1កម្លាំងខ្មែរក្រហមកាលពីអតីតកាលគឺជាកម្លាំងតស៊ូដ៏មុតស្រួចដែលមានប្រដាប់អាវុធមានរចនាសម្ព័ន្ធរហូតដល់អាចគ្រប់គ្រងដែនដីជាតំបន់ឯករាជ្យរបស់គេអត់អាណាចក្របានមែនឬមួយក៏មែនចំណុចនេះគឺជាចំណុចខ្លាំងរបស់កម្លាំងខ្មែរក្រហមគីឡូធ្ងន់របស់ខ្មែរក្រហមมันអាចយកមកប្រៀបជាមួយនឹងគីឡូអរាំងស៊ីឬកំសខារហងថ្ងៃវាទៅអត់រួចទេមែនឬមួយក៏មិនមែនយើងត្រូវធ្វើការប្រៀបធៀបសិនហើយបានយើងអាចរកឃើញចម្លើយហើយចុះកម្លាំងបច្ចុប្បន្នកម្លាំងប្រឆាំងបច្ចុប្បន្នទី1គ្មានកងកម្លាំងប្រដាប់អាវុធទី2គ្មានតំបន់អភិគមហ្នឹងមានត្រឹមតែបកប្រឆាំងមួយតែប៉ុណ្ណោះហើយឥឡូវនេះវាខ្ទេចខ្ទីអស់ទៅទៀតណែឬមើលកន្លែងនេះខ្ទេចខ្ទីអស់រលីងកម្លាំងរបស់អស់លោកឯងហ្នឹងវាខ្ទេចគ្មានសល់អីទេតាំងពីលើរហូតក្រោមអាមេមួយនោះនៅក្នុងតឡាការតិចទៀតយើងលើកអារឿងហ្នឹងហើយអាមេមួយនោះខ្ចាត់ព្រាត់ទៅសោយសុកស៊ីប៊ីស្តាក់ផឹកស្រាក្រហមនៅសុកប្រាំងតើកលោអស់នេះវាហ្នឹងសម្ដេចនាយកលោកត្រូវបញ្ចេញអាវត្តពធឈ្នះឈ្នះយើងមកប្រើបានទេអត់វាអត់មានការចាំបាច់សោះអត់ទេតែខ្មែរក្រហមផ្សេងណាខ្មែរក្រហមផ្សេងណាអ្នកដែលតាំងសំណួរបញ្ហានេះសូមជ្រាបបញ្ហាឲ្យច្បាស់ណោះញែកគ្នាឲ្យច្បាស់ណាពីព្រោះអីពីព្រោះថាអស់លោកខ្មែរ CNP ឯងទាំងឡាយហ្នឹងមកទោះជាអស់លោកឯងនិយាយថាព្រលឹងប្រឆាំងរបស់តែឯងអត់ទលាយទេរលាយតែបាក់ព្រលឹងឯងវល់លៀនណាក៏ដោយតែពួកឯងអត់មានបានធ្វើអ្វីមួយរំខានដល់ការរស់នៅរបស់ប្រទេសជាតិនេះបានឡើយរងថ្ងៃហ្នឹងរំខានស្អីបានត្រឹមតែស្រែកនៅក្នុង Facebook រំខានស្អីបានត្រឹមតែស្រែកនៅក្នុងវិទ្យុអាស៊ីសេរីរំខានស្អីបានត្រឹមតែស្រែកពីក្រៅប្រទេសមកប៉ះពាល់ស្អីដល់ការអភិវឌ្ឍប្រទេសជាតិយើងតែអត់តើមានផលប៉ះពាល់ស្អីដល់អាយុជីវិតរបស់ប្រជាជនខ្មែរដែរទេតើទេស្រាលពេកហើយអស់លោកមិនអាចយកកម្លាំងអស់លោកទៅប្រៀបជាមួយនឹងកម្លាំងខ្មែរក្រហមបានទេអូខេខ្ញុំលើកប៉ុណ្ណឹងខ្លីៗឯកភាពដែរទេ
សំហេតផលឬក៏អត់អានេះគឺចង់និយាយប្រៀបធៀបជាមួយនឹងការលើកឡើងពេលដែលខ្ញុំយកប្រសាសន៍របស់សម្ដេចនឹងយកទៅផុសជាចរិតធម្មតាខ្ញុំតែងតែយកប្រសាសន៍របស់លោកសំខាន់សំខាន់យកទៅផុសមុនពេលចំចេញឡាយសូដើម្បីខ្ញុំតាមដានមើលខមមិនអញ្ចឹងវាមានខមមិនអ្នកស្រោបវាមានខមមិនអ្នកប្រជាខ្ញុំយកមកធ្វើការពិចារណាហើយខ្ញុំអរគុណអ្នកនេះខ្ញុំរីករាយនឹងឆ្លើយជូនគឺអញ្ចឹងក៏ថាអេសម្ដេចចេះយកអាវត្តធរឈ្នះឈ្នះនយោបាយឈ្នះឈ្នះទៅប្រើមួយខ្មែរក្រហមបានហេតុអីក៏មិនយកអានយោបាយឈ្នះឈ្នះដើម្បីបង្រួបបង្រួមជាតិខ្មែរហើយគេយកតួអង្គពួកគេហ្នឹងពួករាំងស៊ីពួកកឹមសខាអេស្អីស្អីហ្នឹងគេយកមកជំនួសឲ្យភាគីខ្មែរក្រហមអ្ហ្មិចក៏មិនប្រើហើយខ្ញុំមិននឹងឆ្លើយយ៉ាងណាវាមានតែឆ្លើយក្នុងឡាយសូបើឲ្យអង្គុយសរសេរនឹងសរសេរថាម៉េចមែនទេអូខេតឡើយចប់រឿងនឹងមួយចំណុចនេះវានៅរឿងមួយទៀតដែលខ្ញុំជំពាក់កាលពីម្សិលមិញម្សិលមិញនឹង5ម៉ោងអា4ម៉ោងសំទោសច្រឡំម្សិលមិញអង្គពុកប្រាយរបស់យើងប្រនបត្តិការពេញម៉ោងមកពេញ Facebook បាត់ដោយស្វ័យប្រវត្តិ4ម៉ោងគឺ Facebook live ឡាយបាទតែយើងជំពាក់ប្រិយមិត្តពីរឿងមួយរឿងនេះសំខាន់រឿងនេះបានត្រូវវត្តសុខអាស៊ីសរៃវត្តសុខ Cambodia Daily បានត្រូវ VOA ព្រមទាំងអ្នកវិភាគឡប់គ្រឿងនៅខាងក្រៅស្រុកនឹងក្រុងស្រុកមួយចំនួនលើកយកមកធ្វើជាប្រធានបទដ៏ធំត្រង់ដែលថាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានថ្លែងម្ដងហើយម្ដងទៀតថាម៉េចលោកថាតាំងពីដើមទីមកលោកបានមានប្រសាសន៍ថាតាំងពីមិនទាន់អឺរ៉ុបគេផ្ដាច់យក 20% តាំងពីអឺរ៉ុបគេយកពុនតំណែងយើង 20% សម្ដេចលោកថាម៉េចលោកថាបើអឺរ៉ុបឯងមិនយល់មកកម្ពុជាដកអីដកទៅដកទាំងអស់ក៏ប៉ុន្តែលោកចង្អុលមុខលោកចង្អុលមុខទៅអឺរ៉ុបវិញថាក៏ប៉ុន្តែកម្លាំងប្រឆាំងរបស់លោកឯងតែលោកឯងចិញ្ចឹមទុកមករាប់ឆ្នាំលោកឯងកុំសង្ឃឹមកុំសង្ឃឹមឲ្យសោះមានអាណាចាំប្រយុករបស់សម្ដេចដែរអត់មួយអានឹងលោកនិយាយតាំងពីមុនថ្ងៃ12ខែកុម្ភៈលោកមានប្រសាសន៍អញ្ចឹងក្រោយពេលថ្ងៃ12ខែកុម្ភៈក្រោយពេលដែលអឺរ៉ុបគេសម្រេចកាត់10កាត់យកអស់ 20% សម្ដេចលោកពោលទៀតលោកបច្ចៈឡើងវិញបានន័យថាលោករក្សាចំហរបស់លោកដដែលចំណុចនេះអង្គប្រុសប្រាយរបស់យើងធ្លាប់បានលើកតាំងពីមុនថ្ងៃ12របស់ម្លេះថាម៉េចខ្ញុំថាបើសិនជាអឺរ៉ុបកាត់12%ថ្ងៃ12ហ្នឹងកាត់20%ហ្នឹងខ្ញុំថាលោកឯងចាំមើលទៅវាសនាកម្មសខានឹងអាចចូលគុកម្ដងទៀតមានណាចង់ចាំសម្ដីរបស់តាសវណ្ណអត់ខ្ញុំទីលេងកាលនោះទីលេងទីតាំងប្រថុយតែខ្ញុំគិតឃើញអញ្ចឹងខ្ញុំគិតឃើញអញ្ចឹងហេតុអីបានជាខ្ញុំគិតឃើញដូច្នេះកាលនោះប្រិមិត្តនិយាយអំពីសាវតាបើចង់ទីសភាពការនយោបាយស្រុកខ្មែរឲ្យប៊ីខោអេប៊ីខោនោះគឺត្រូវគប្បីត្រូវតាមដានឲ្យស្អិតរមួតហើយយកមកធ្វើការកត់ត្រាទុកបានចំណុចទី1ទី2ទី3ទី4ទី5ឬ10ចំណុចចាំយកមកធ្វើសញ្ញោគ
ក្រោយពេលធ្វើសញ្ញុំបញ្ចូលគ្នាហើយទើបយើងចេញសេចក្តីសម្រេចលទ្ធផលបោកដកគុណចែកសម័យកាលសពបែបសពយ៉ាងទៅពេលនោះយើងនឹងឃើញលទ្ធផលហើយឥឡូវខ្ញុំចង់ជម្រាបបងប្អូនថាតើយើងមានហេតុផលអីបានយើងហ៊ានអះអាងថា 20% EBA នេះវាគឺជាខ្នោះដៃសម្រាប់ជូនទៅកឹមសុខាពួកកឡងបាអង្គពួកប្រែយើងមិនធ្លាប់លើកថាអឺកឹមសុខាឲ្យតកាត់ទោសរួចនឹងមានការលើកលែងទោសកឹមសុខាអាចទទួលស្គាល់កំហុសហើយកឹមសុខានឹងស្នើសុំទៅព្រះមហាក្សត្រឬតាមរយៈសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនសុំធ្វើការលើកលែងទោសហើយកឹមសុខានឹងបង្កើតបាក់មួយដែលគ្មានសំរងស៊ីនេះគឺជាការទុះទាយតាំងពីយូរមកហើយចាំបាត់ដែរអត់ក៏ប៉ុន្តែក្រោយពេលដែល EBA បាត់ 20% ភ្លាមខ្ញុំបដូរប្រឹកខ្ញុំថានោះប្រែប្រួលសភាពការប្រែប្រួលបាត់អង្គប្រប្រាយរបស់យើងធ្លាប់បានជម្រាបជូនបងប្អូនហើយថាអឺរ៉ុបមុននឹងចង់កាត់ EBA ពីកម្ពុជាទី1ត្រូវមើលមុខនរណាគេនរណានៅចង់ចាំបានខ្ញុំនិយាយថាម៉េចខ្ញុំឲ្យមើលមុខ3អឺរ៉ុបចាំបាច់ត្រូវមើលទឹកមុខមហាយក្សចិន1ទី2ខ្ញុំថាអឺរ៉ុបចាំបាច់ត្រូវមើលទឹកមុខរបស់ប្រទេសអាស៊ានអានឹងទី2ទី3អឺរ៉ុបចាំបាច់ត្រូវមើលទឹកមុខរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនមែនតែទេខ្ញុំធ្លាប់បានជំរាបបងប្អូនអញ្ចឹងដែរអត់ឃើញទេចង់បញ្ចប់គេកាត់ 20% ទោះជាយ៉ាងណាឥឡូវផ្លែផ្កាចេញមកផ្លែផ្កាចេញមកកឹមសុខាតាមការពិតលបែងនេះខ្ញុំចង់ជំរាបបងប្អូនឲ្យជ្រាបបន្តិចទៅចុះលបែងនេះគឺសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដើរមុនមួយជំហានអឺរ៉ុបអាយ៉ាសាសវណ្ណក៏លោយមិនហ៊ាននិយាយអញ្ចឹងហ៊ុនសែនហ្នឹងខ្លាំងអីសម្បើមហ្នឹងហ៊ានដើរមុនមហាអំណាចអឺរ៉ុបមួយជំហានយើងមានហេតុផលដូចតទៅបងប្អូនវាចាំបានទេតើថ្ងៃចុងបញ្ចប់នៃការប្រកាសផ្ដាច់ព្រាត់របស់អឺរ៉ុបដើម្បីផ្ដាច់ EBA គឺថ្ងៃប៉ុន្មានថ្ងៃ12ខែកុម្ភៈមែនដែរទេបងប្អូនខមមិនថ្ងៃ12ខែ2 2020អូខេយើងដឹងទាំងអស់គ្នាតែយើងចម្លែកចិត្តដែរអត់ក្តីកម្មសុខាបានត្រូវគេនាំព្រះស្រ័យថាចាយពេលជាង3ខែចាំបានអត់ឃើញនេះជាចំណុចដែលយើងមើលឃើញតាំងពីដើមទីមកថាសម្បត្តិនាយករដ្ឋមន្ត្រីហ៊ុនសែនដើរមុនអឺរ៉ុបមួយជំហានដែលអឺរ៉ុបនឹកស្មានមិនដល់ក្របអុកកឹមសុខាក្តីអង្គតម្រៃរបស់កឹមសុខាគឺជាចំណាប់ខ្មាំងមួយដែលរដ្ឋាភិបាលកម្ពុជាក្តាប់ជាប់នៅក្នុងដៃដើម្បីលេងជាមួយនឹងអឺរ៉ុបស្ដាប់តើខ្ញុំនិយាយអញ្ចឹងបើសិនជារាជរដ្ឋាភិបាលកាត់ក្តីកឹមសុខាឲ្យបានមុនថ្ងៃ12ខែ2 2020អានឹងបានគេហៅថារដ្ឋាភិបាលអាក់អាក់ខ្លាច EU កាត់ EBA ជាថ្នូរឃើញទេផ្ទុយមកវិញយើងបែរជាឃើញថាម៉ែណាកាត់ក្តីកឹមសុខាម៉ាអាទិត្យកាត់តែមួយថ្ងៃកន្លះហ៎ក្តីបើប៉ុណ្ណានៃរឿងអីមិនក៏មិនកាត់រាល់ថ្ងៃហេតុអីមានចេតនាអីឲ្យពិតប្រាកដ
ស្ដាប់តន់ដែរទេបងប្អូនយល់ខ្ញុំនិយាយអញ្ចឹងម៉ាណាក្តីកឹមសខាមួយអាទិត្យកាត់បានមួយថ្ងៃកន្លះមើលថ្ងៃហ្នឹងពេញមួយថ្ងៃស្អែកយ៉ាងច្រើនកាត់កន្លះថ្ងៃទៅទៀតគេបន្តទៀតគឺជាចេតនាពន្យាពេលដើម្បីធ្វើជាក្របអុកសម្រាប់លេងជាមួយនឹងអឺរ៉ុបរឿងមិននៅកន្លែងនេះរឿងមិននៅកន្លែងនេះចឹងទៅអឺរ៉ុបចេញមុនគេបើកក្របមុនស្អាប់ទាន់ទេអឺរ៉ុបវាមិនទៀមទាធំជាងគេគឺដល់លេងកឹមសខាមែនឬមែនធំអាហ្នឹងសំណុំពោដែលធំបំផុតគេហៅថាប្រាំងស៊ីប៉ាល់ណារបស់អឺរ៉ុបគឺសុំឲ្យដោះលែងកឹមសខាអានេះគោលធំជាងគេមកហើយបន្តទៅទៀតមកអានឹងវាគ្រាន់ជាសំណងពោរប៉េរប៉ោឯងកំប៉ិចកំប៉ុកឯងធំជាងគេគឺសេរីភាពកឹមសខាមែនឬមែនអូខេអញ្ចឹងគេច្បាមយកបងប្អូនបងដៃខ្ញុំល្បែងនេះគឺខាងអឺរ៉ុបចាញ់ប្រៀបដោយសារអីដោយសារអឺរ៉ុបវាបើកក្របមុនអឺរ៉ុបបើកក្របមុនចេញ 20% មកក្រាំងដល់ចេញ 20% មកក្រាំងអញ្ចឹងអាក្របក្តីអាំងតម្រៃវានៅក្របចិត្តឡើយតែ3ខែទៀតណោះស្រាប់តាន់ខ្ញុំនិយាយអញ្ចឹងឯងឃើញទេដូច្នេះឥឡូវនេះគេពន្យាពេលពិតមែនឥឡូវអឺរ៉ុបគេលេងបាក់ក្បាច់ទៀតគេដឹងថារាជរដ្ឋាភិបាលមានចេតនាក្របក្តីកឹមសខាជាតិអញ្ចឹងអា 20% ហ្នឹងគេពលាទៀតណាគេលេងអាល្បែងអាល្បែងនយោបាយអឺរ៉ុបក៏វាឆ្លាតដែរវាបលូចទៅ6ខែទៀតបលូចទៅ6ខែទៀតបើសិនជារាជរដ្ឋាភិបាលកម្ពុជាព្រមអោនក្បាលគោរពឬអង្វកអឺរ៉ុបតែបន្តិចគេនឹងផ្ដល់ឲ្យអា 20% ហ្នឹងវិញផ្លែតឃើញអឺរ៉ុបគេលេងអញ្ចឹងវិញហ៎ល្បែងនយោបាយគេលេងអញ្ចឹងបាទក៏ប៉ុន្តែផ្ទុយមកវិញយើងបែរជាឃើញសម្ដេចយុបប្រកាសភិញអត់ទេប្រកាសហើយប្រកាសទៀតប្រកាសហើយប្រកាសទៀតថាហ៊ុនសែនគ្មានសក្តីត្រូវការចាំបាច់អ្វីឡើយដើម្បីតវ៉ាសុំឲ្យ EU អនុគ្រោះឬផ្ដល់ជូន 20% នោះមកកម្ពុជាវិញទេជឿញចាំបានអត់នេះហើយជាចំណុចដែលធ្វើឲ្យ EU ត្រូវតចោតែទន្ទឹមនឹងហ្នឹងរាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចនាយកលោកថ្លៃផឹងមកលោកថាអត់ទេហើយត្រូវតែគុកម្ដងទៀតបានន័យថាម៉េចបានន័យថាកឹមសខាក្រោយពេលដែលខ្ញុំប្រើពាក្យក្រោយពេលដែលតឡាកាគេកាត់ក្តីរួចកឹមសខាត្រូវតែវាយខ្នោះពីផ្ទះឲ្យទៅដេកនៅត្រពាំងផ្លុងម្ដងទៀតពោះរឿងវាអញ្ចឹងពោះរងឯងកឹមសខាមិនដេកផ្ទះគេបធូរមកអញ្ចឹងចំណងនយោបាយនឹងគេបធូរតែដល់អឺរ៉ុបវាលេងអា 20% នឹងមកមែនគេរឹតឡើងវិញក្រើតចេញភ្លើងក្រាព្រិព្រិបែកភ្លើងដោយអានេះចតុលពងសម៉ាំងអោអាយចតុលម៉ូតូអោអានេះកាត់ខ្នល់កស៊ូយហ្នឹងចេញភ្លើងក្រោកហឹងវាតានឹងឥឡូវស្ដាប់តនេះខ្ញុំនិយាយចាំដូច្នោះក្រោយពេលក្តីកឹមសខាហើយហ្នឹងអញ្ចឹងក្តីកឹមសខានឹងចន្លោះ3ខែហ្នឹង3ខែ3ខែកន្លះទៅមុខទៀតអញ្ចឹង2ខែជាងទៅប៉ុណ្្នឹងទៀតទេគេចប់តែកុំភ្លេចថាចប់ត្រឹមតែសាលាដំបូងទេចឹងគេវាយខ្នោះកឹមសខារុញទៅត្រពាំងផ្លុងប្រោកចាំមើលទឹកមុខអឺរ៉ុបវាថាម៉េចណាអានឹងគេលេងអញ្ចឹងគេលេងអញ្ចឹងដូច្នោះអ
អឺរ៉ុបរៀបរៀងរដ្ឋាភិបាលកម្ពុជាមួយជំហានអញ្ចឹងពេលដែលកម្មសខាគាត់មិនទៅដេកគុកតប្រាំងផ្លុំម្ដងទៀតវិលចូលទៅលំចាស់របស់គាត់ម្ដងទៀតអាក្ដីអង្គតំបីនឹងនៅឆៅដដែលនៅឆៅដដែលអត់ឆ្អិនព្រោះអង្គពុកប្រែដាក់ងាយថាដាក់ឈ្មោះឲ្យអាក្ដីកឹមសខាណាហៅថាក្ដីអង្គតំរីវាអត់ងាយឆ្អិនទេអាណាឆ្លើមធំហ៊ានដាក់ងាយក្ដីអង្គតំរីតាំងពីចាប់ខ្លួនកឹមសខាបានមួយអាទិត្យតាសវណ្ណសេចផាំងហ្មងថាក្ដីនេះមិនមែនសាមញ្ញដូចក្ដីដតីទេមែនឥឡូវក្នុងពេលដែលកឹមសុខាចូលទៅគុករួចហើយមានរឿងអីកើតឡើងដូច្នោះកឹមសុខាមេធាវីកឹមសុខាចាំបាច់ត្រូវប្តឹងឧទ្ធរមែនឬមែនពីព្រោះវាជាអាក្តីរងថ្ងៃហ្នឹងសាលាដំបងតាមែនសាលាកពូលទេណាមានបាត់ផ្លូវតវ៉ាណាគេនឹងបើកផ្លូវតវ៉ាដូច្នេះកឹមសុខាត្រូវប្តឹងទៅសាលាឧទ្ធរមកប្រាវទៀតតែក្នុងពេលជាប់ខ្នោះសិនគុកសិនដេកគុកយល់ទេបងប្អូនអញ្ចឹងអារឿងឡើងទៅសាលាអូតូនឹងហើយវាក៏ជាក្របអុកមួយក្របទៀតសម្រាប់លេងជាមួយអឺរ៉ុបអានឹងវាតែប៉ុណ្ណាអញ្ចឹងអឺរ៉ុបត្រូវតែពិចារណារវាងផ្ដល់ជូន 20% ឲ្យមកកម្ពុជាវិញហើយនឹងសេរីភាពរបស់កូនអុករបស់គាត់កឹមសុខាគាត់យកណាអូខេអាហ្នឹងឥឡូវនេះយើងសម្លឹងមើលឃើញថាប្រៀបឈ្នះគឺទៅលើភាគីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនមែនឬមួយក៏មែនឆ្លោតអូបៃតាល្បិចល្បែងនយោបាយអ่ะអូនណាហើយស្គាល់ហ៊ុនសែនស្ដើងពេកអ่ะអញព្រឺក្បាលតែអញនឹកឃើញរឿងហ្នឹងម្ដងណាតែចិត្តតែនិយាយទៅទេណាហ្នឹងមិនមែនសម្ដេចនាយកប្រជាតាសវណ្ណនិយាយអញចិត្តតែថាទៅទេក្នុងនាមយើងប្រជាពលរដ្ឋជារណសិរ្សស៊ីវិលសុខសាន្តអូននិយាយតាមមើលឃើញនិយាយតាមអញនឹកឃើញមិនថាអញ្ចឹងតែវាទំនងរឿងវាទំនងដែរទេបងប្អូនប្រិយមិត្ត Facebook ប្រិយមិត្ត YouTube និងប្រិយមិត្តវិទ្យុបាយ័នទាំងឡាយជាទីគោរពនិងជាទីស្នេហាសំហេតុផលដែរទេសំហេតុផលដែរទេពេលនោះអឺរ៉ុបចាំបាច់ត្រូវតែធ្វើការឆ្លងឆ្លៃតើសុខចិត្តឲ្យកឹមសុខាជាប់គុកអ่ะកឹមសុខាណាអាចជាប់គុកដោយសារយូរ៉ូហើយគុកនោះមិនចេះតិចតួចទេទោះក្បត់ជាតិតិចបំផុត15ឆ្នាំអបបរមាអតិបរមា30ឆ្នាំទៅអើយណែបើទៅចែអញ្ចឹងយើងសួរថាក្របអុករបស់អឺរ៉ុបដែលអឺរ៉ុបទៀនទាជាអតិភិបគឺដោះលែងកឹមសុខាគិតអ្វីឃើញទេរវាងកឹមសុខាហើយនឹង 20% របស់អឺរ៉ុបហើយដោះអញ្ចឹងល្បែងហ្នឹងយើងតាមមើលទាំងអស់គ្នាទៀតយើងតាមមើលទាំងអស់គ្នាទៀតរឿងវានៅកន្លែងហ្នឹងណាពួកអាណាវិភាកស្ទើរភ្លើងទាំងឡាយហើយមកអង្គុយស្ដាប់អង្គពុកប្រាជ្ញអញប្រាប់របៀបគេលេងនយោបាយហើយស្ដាប់រឿងវាអញ្ចឹងខ្ញុំមិនខ្លាចខាងគណៈបកកណ្ដាលអំណាចស្ដីឲ្យខ្ញុំថាអេអាមិនបាយទៅហែកហួរខ្ទីខ្ទីអស់លេងអញ្ចឹងកិច្ចការសម្ងាត់របស់គេថាទេខ្ញុំមិនហែកហួរទេខ្ញុំចេះតែស្មានទៅក្រែងលោវាទៅខ្ញុំគ្រាន់តែយកហេតុនឹងផលរៀងសមសមតាខ្ញុំមកឲ្យថាប្រកាសប្រជា 100% ខ្ញុំមិនហ៊ានអះអាងទេមែនទេអូខេអានេះគ្រាន់តែសមហេតុសមផលទេណាសូមជំរាបណាមិនមែនជាផ្លូវការទេណាតិចតែគិតថាអូតាសវណ្ណនិយាយចឹងពិតអីចោះណូអូខេអីឡូវនេះខ្ញុំសូមបិទបញ្ចប់រឿងនឹងមួយឥឡូវសូមឈានទៅចូលដល់វគ្គដែលខ្ញុំបានសន្យាជាមួយនឹងប្រិយមិត្តថា
តើតើពួកអាដែងអាស៊ីសេរីវាវិភាគថាម៉េចដែរពីរឿងបញ្ហាអាវិរិទ្ធកូរ៉ូណានឹងផងពី EBA នឹងផងពីរឿងកឹមសុខានឹងផងណែអំបញ្ញបាញ់យើងនិយាយអស់ណាតែឥឡូវយើងចង់ដឹងយោបល់របស់អាស៊ីសេរីនិងអ្នកវិភាគលើរលកធាតុអាកាសអាស៊ីសេរីគេយល់ថាម៉េចដែរបងប្អូនជនរួមជាតិជាទីគោរពអាស៊ីសេរីរួមទាំងពពួកខ្មែរប្រឆាំងទាំងឡាយរួមទាំងអារាំងស៊ីក៏ដោយអេងចៃអៀងក៏ដោយមូសុខហួរក៏ដោយសុទ្ធតែកំពុងតែស្ថិតនៅក្នុងស្ថានភាពស្រឡាំងកាំងពួកគេស្រឡាំងកាំងដោយសារតែអឺរ៉ុបបានកាត់តិចពេករឿងនៅកន្លែងនេះក្នុងបេះដូងក្នុងការទន្ទឹងរង់ចាំរបស់គេយោងតាមការសំដងពោរបស់គេយ៉ាងទទូចដែលអាស្អីគេនោះនៅឯស្រុកប្រាំងនោះវាប្រឹងដឹកដៃប្រពន្ធវាទៅសពះអង្វរឲ្យអឺរ៉ុបកាត់ EBA ចេញពីកម្ពុជាកាត់ EBA ចេញពីកម្មកររបស់ខ្មែរគឺវាចង់ឲ្យកាត់ 100% មែនដែរទេបងប្អូនក៏ខមមិន 100%គោលដៅរបស់គេគឺ 100% ស្រាប់តែថ្ងៃ12ហ្នឹងអឺរ៉ុបបើកក្រប EBA ខ្វាំងវាអត់ឃើញ 100% វាបែរជាឃើញតែ 20%